ជួបគ្នាជាថ្មីម្ដងទៀតនៅរាត្រីកាលនេះហើយសូមបងប្អូនសូមសាកល្បងតើឮសំឡេងច្បាស់ទេទៀតបាទឮសំឡេងច្បាស់ទេបងប្អូនហើយស្វាគមន៍បងប្អូនបទនេះមានចំណងជើងថាហ៊ុនសែនអើយចុះចេញទៅហើយបទនេះគឺជាទំនុកនិពន្ធរបស់បងស៊ីថនសេងហើយច្រៀងដោយបងសៀនសុផលហើយបទម្សិលមិញពូដៃគ្នាប្រឆាំងរបបផ្ដាច់ការឬក៏ពូដៃគ្នាបណ្ដេញរបបផ្ដាច់ការគឺជាទំនុកនិពន្ធរបស់បងហេងសង្គ្រាមហើយសរុបទៅបទទាំងអស់នេះគឺជាណែគឺជាទំនុកភ្លេងស្នេហាជាតិដែលបងប្អូនបានស្ដាប់ទាំងអស់គ្នាបាទបងរីគីបាទស្វាគមន៍បងទើបតែចប់ពីបងនឹងខ្ញុំក៏រៀបចំធ្វើជាប្រធានបទនៅក្នុងការ live ផ្ទាល់តែម្ដងឥឡូវខ្ញុំ test ខ្លួនឯងបានប៉ុណ្ណឹងហើយថ្ងៃនេះខ្ញុំមានប្រធានបទសំខាន់បងនឹងខ្ញុំក៏រៀបចំប្រធានបទនេះគឺពាក់ព័ន្ធជាមួយគ្នានឹងបញ្ហាចរន្តនៃការលើកឡើងពាក់ព័ន្ធជាមួយគ្នានឹងវប្បធម៌នយោបាយថ្មីហើយខ្ញុំចង់ចូលរួមលំអិតរឿងនឹងបន្តិចដើម្បីជាសក្ខីកម្មសម្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរពិចារណាពាក់ព័ន្ធជាមួយនឹងវប្បធម៌នយោបាយថ្មីនឹងខ្ញុំសូមស្វាគមន៍បងប្អូនទាំងអស់គ្នាដោយសារមិនបានអានឈ្មោះទេណាសូមអធិស្ឋានផងដោយសារពេលវេលាហើយសូមស្វាគមន៍ហើយសូមសម្ដែងនៅការរាប់អានបងប្អូនទាំងអស់គ្នាផងដោយសារតែខ្ញុំមើល comment បងប្អូននៅតាមទូរស័ព្ទហើយខ្ញុំសូមជម្រាបថានៅពេលដែលខ្ញុំ live នៅក្នុង computer ខ្ញុំមើលនៅក្នុងទូរស័ព្ទដូច្នេះវាយឺតជាងគ្នាបន្តិចទេណាសូមអធិស្ឋានជូនណាទៅខ្ញុំមើលទៅបងប្អូនតសេយូហើយប៉ុន្តែខ្ញុំទឹកតែមើលឃើញដោយសារវារៀងយឺតនិងវារៀងលឿនជាងគ្នាបន្តិចសូមអធិស្ឋានពាក់ព័ន្ធនឹងបញ្ហាហ្នឹងបាទមិនស្លេកបាទបងតលេអុយអរគុណអរគុណច្រើនខ្ញុំសូមជម្រាបជូនបងប្អូនជួបរួមជាតិជាអ្នកដែលតែងតែនិយមតាមដានបច្ចុប្បន្ននេះយើងឃើញហើយចរន្តនៃការតាមដាននយោបាយនៅក្នុងប្រទេសកម្ពុជានឹងយើងឃើញថាមានច្រើនបាទមានច្រើនហើយបងប្អូនដែលយកចិត្តទុកដាក់ចំពោះប្រទេសកម្ពុជានឹងខ្ញុំមើលក៏ឃើញច្រើនបច្ចុប្បន្ននេះហើយមករយៈកាលចុងក្រោយនេះខ្ញុំឃើញចាស់ចាស់លោកអ៊ំចាស់ចាស់ខ្ញុំឃើញ លោកអ៊ំចាស់ចាស់មួយចំនួនក៏គាត់
ក៏គាត់យកចិត្តទុកដាក់ចំពោះប្រទេសជាតិមែនតើមករយៈកាលចុងក្រោយនេះហើយខ្ញុំបានឃើញពួកគាត់ live នៅក្នុង Facebook ហើយមានបងប្អូនយើងក្មេងៗគាត់ live ឲ្យគាត់និយាយបាទគាត់ live ឲ្យគាត់និយាយនៅអ្វីដែលពួកគាត់ជាចាស់ទុំចង់និយាយអញ្ចឹងខ្ញុំសូមថ្លែងអំណរគុណចំពោះលោកអ៊ំលោកអ៊ំចាស់ចាស់ដែលបច្ចុប្បន្ននេះលោកអ៊ំចាស់ចាស់គាត់មានគំនិតថ្មីបាទគាត់មានគំនិតថ្មីប៉ុន្តែថ្មីរបស់គាត់នោះមិនមែនថ្មីដេញអ្នកចាស់ហើយបង្កើតអ្នកថ្មីទេណាថ្មីរបស់គាត់នោះវាខុសពីថ្មីរបស់ក្មេងបច្ចុប្បន្ននេះបាទពាក់ព័ន្ធជាមួយនឹងការលើកឡើងនៃក្រមបញ្ញវន្តដែលដឹកនាំដោយបងព្រៀបកុលហើយជាបំណងដែលគាត់ចង់បង្កើតនៅវប្បធម៌នយោបាយបែបថ្មីខ្ញុំបាន លើកឡើងជាច្រើនដងដែរហើយពាក់ព័ន្ធជាមួយនឹងបញ្ហានឹងថាវាមិនមែនមិនបានទេការចង់បង្កើតនៅវប្បធម៌នយោបាយថ្មីមិនមែនជាគំនិតអាក្រក់មិនមែនជាគំនិតមិនរីចម្រើនទេគំនិតហ្នឹងគឺជាគំនិតរីចម្រើនប៉ុន្តែគំនិតដែលរីចម្រើនហ្នឹងវានៅក្នុងបរិបទដែលវាមិនគួរកប3ជាបរិបទនយោបាយដែលវាមិនគួរកប3ហើយនៅក្នុងបរិយាកាសប្រទេសកម្ពុជាវាមិនគួរកប3នឹងដែលយើងចង់បំបីខ្លួនចង់ហែកខ្លួនទៅបង្កើតនៅវប្បធម៌នយោបាយថ្មីបាទអញ្ចឹងខ្ញុំចង់ជំរាបជូនបងប្អូនទាំងអស់គ្នាថាដើម្បីបង្កើតនៅវប្បធម៌នយោបាយថ្មីទៅបានតើយើងផ្អែកទៅលើកត្តាជំរុញអីខ្លះណាវាមានកត្តាជំរុញអីខ្លះដែលនាំឲ្យការបង្កើតនៅវប្បធម៌នយោបាយថ្មីនឹងអាចដំណើរការទៅដោយប្រក្រតីហើយទទួលបានជោគជ័យនិងទទួលបានភាពវិជ្ជមានដ៏ឧត្តុង្គឧត្តមតែយើងនឹងត្រូវធ្វើយ៉ាងម៉េចតើមានកត្តាអីខ្លះដែលជំរុញដែលធ្វើឲ្យបំណងនៃការបង្កើតវប្បធម៌នយោបាយថ្មីនឹងដើរទៅដោយរលូនហើយប្រកបទៅដោយភាពត្រចះត្រចង់ខ្ញុំលើកយកនៅកត្តា5ដើម្បីធ្វើជាតណ្ហៃកឬក៏ធ្វើជាមូលដ្ឋាននៅក្នុងការពិចារណាហើយធ្វើជាមូលដ្ឋាននៃការថាតើបរិបទបច្ចុប្បន្ននេះបងប្អូនដែលទៅបង្កើតនៅវប្បធម៌នយោបាយថ្មីនឹងតើវាអាចទៅរួចទេហើយបើបង្កើតនៅក្នុងកលៈទេសៈនឹងតើវានឹងคล้ายទៅជាយ៉ាងណាអាហ្នឹងណាបងប្អូនអញ្ចឹងសូមបងប្អូនចូលរួមជាមួយគ្នាបងប្អូនអ្នកខមមិនខ្ញុំអ្នកនិយាយបាទបងប្អូនអ្នកខមមិនខ្ញុំអ្នកនិយាយពីពួកខ្ញុំដាក់ទូរស័ព្ទឲ្យក្បែរខ្ញុំបន្តិចសិនខ្ញុំដាក់ឲ្យពីមុខខ្ញុំបាទសនុកខ្ញុំមើលបាទសនុកខ្ញុំមើលបងប្អូនសូមអធិស្ឋានខ្ញុំដាក់អញ្ចេះបាទ
បាទខ្ញុំដាក់ចិត្តទៅខ្ញុំចង់ជម្រាបជូនបងប្អូននៅចំណុច5ដែលជាកត្តាជំរុញដែលធ្វើឲ្យបំណងនៃការបង្កើតនៅវប្បធម៌នយោបាយថ្មីនឹងអាចទៅបានហើយជារឿងមួយដ៏គួរឲ្យអស្ចារ្យដែលអ្នកដែលមានបំណងចង់បង្កើតនៅវប្បធម៌នយោបាយថ្មីកត្តាទី1គឺបរិយាកាសនយោបាយខាងក្នុងនិងបរិយាកាសនយោបាយខាងក្រៅនឹងគឺជាកត្តាទី1កត្តាទី2គឺកត្តាបរិយាកាសសេដ្ឋកិច្ចនិងសង្គមគិច្ចកត្តាទី3គឺបរិយាកាសនីតិរដ្ឋកត្តាទី4គឺបរិយាកាសធនធានមនុស្សកត្តាទី5គឺបរិយាកាសលទ្ធិប្រជាធិបតេយ្យនៅក្នុងកត្តាជំរុញដើម្បីឲ្យបង្កើតបាននៅយុទ្ធនាការវប្បធម៌នយោបាយបែបថ្មីនឹងវាតតមានកត្តាជំរុញធំធំ5ចំណុចនេះជាការយកឃើញរបស់ខ្ញុំជាការសិក្សានិងជាការតាមដានរបស់ខ្ញុំហើយបងប្អូនអាចមានគំនិតខុសពីខ្ញុំប៉ុន្តែអានេះវាជាគំនិតការយល់ឃើញរបស់ខ្ញុំអ្វីដែលខ្ញុំយល់ឃើញនឹងការសិក្សារបស់ខ្ញុំខ្ញុំយល់ឃើញអញ្ចឹងខ្ញុំនិយាយថា5ចំណុចអញ្ចឹងទៅចាស់បាទអញ្ចឹងនៅក្នុងកត្តាជំរុញដែលធ្វើឲ្យនៃវប្បធម៌នយោបាយថ្មីនឹងដំណើរការទៅដោយរលូនវាតតែមានកត្តាជាបរិយាកាសទាំង5ចំណុចនឹងខ្ញុំសូមពន្យល់នៅក្នុងចំណុចនៃកត្តានីមួយនីមួយដើម្បីឲ្យបងប្អូនពិចារណាតើកត្តាដែលខ្ញុំលើកឡើងនៅចំណុចទី1ខ្ញុំប្រើពាក្យថាបរិយាកាសនយោបាយខាងក្នុងហើយនិងបរិយាកាសនយោបាយខាងក្រៅចំណុចនឹងគឺជាចំណុចអតិភិបនៅក្នុងប្រទេសមួយដែលមានមនុស្សដែលមានគំនិតដ៏ឧត្តុង្គឧត្តមវាតរតែបរិយាកាសនយោបាយនឹងមានស្ថិរភាពមានស្ថិរភាពនយោបាយពាក្យថាស្ថិរភាពនយោបាយមិនមែនមានន័យថាមិនប្រកួតគ្នាទេសូមជម្រាបពាក្យថាស្ថិរភាពនយោបាយមានន័យថាការធ្វើនយោបាយការរៀបចំប្រព័ន្ធបោះឆ្នោតដោយត្រឹមត្រូវហើយការចាញ់ដោយត្រឹមត្រូវយុទ្ធនាការដោយត្រឹមត្រូវកំណត់ទីលានប្រកួតដោយត្រឹមត្រូវហើយទទួលលទ្ធផលដោយត្រឹមត្រូវអានឹងគឺជាបរិយាកាសនយោបាយមិនមែនមានន័យថាពាក្យថាបរិយាកាសនយោបាយស្ថិរភាពមិនមែនមានន័យថាអត់មានការប្រកួតប្រជែងទេគឺមានការប្រកួតប្រជែងប៉ុន្តែនៅពេលដែលគេប្រកួតប្រជែងនៅក្នុងគណៈបកនយោបាយហ្នឹងគឺគេមិនមានវិបត្តិនៅពេលដែលគេចាញ់ឆ្នោតគេមិនមានវិបត្តិផ្នែកនយោបាយឬក៏បើមានដែរក៏ប៉ុន្តែវាតិចតួចបំផុតអានឹងហើយគេហៅថាបរិយាកាសនយោបាយហើយបរិយាកាសនយោបាយខាងក្នុងហ្នឹងមានន័យថាត្រ
រូវមានស្ថិរភាពពិតប្រាកដហើយអំណាចនៃស្ថិរភាពនយោបាយហ្នឹងគឺវាឆាក់អ៊ីនបាលិនឆាក់អ៊ីនបាលិនហ្នឹងមានន័យថាម៉េចរាល់គណៈបកនយោបាយដែលប្រគួតប្រជែងគ្នាគឺស្មើមុខស្មើមាត់និងស្មើភាពគ្នាគេអត់ខ្វល់ថាអ្នកឯងគណៈបកអ្នកមានគណៈបកអ្នកក្រទេនៅពេលដែលគេប្រគួតគ្នាគេប្រគួតគ្នាដោយស្មើមុខស្មើមាត់បាទគេប្រគួតគ្នាដោយស្មើមុខស្មើមាត់ហើយការឃោសនានៃការប្រគួតប្រជែងគឺដោយស្មើមុខស្មើមាត់ហើយការចំណាយទៅលើការឃោសនានៅក្នុងយុទ្ធនាការម្ដងគឺចំណាយដោយស្មើមុខស្មើមាត់ស្របទៅតាមច្បាប់ស្ដីពីគណៈបកនយោបាយនិងការឃោសនាហើយរាល់គណៈបកនយោបាយនីមួយៗគឺមិនយកឧបករណ៍ទិញលក់ទឹកចិត្តប្រជាជនមានន័យថាយើងប្រគួតប្រជែងនយោបាយតាមរយៈនៃកម្មវិធីនយោបាយរបស់គណៈបកនីមួយៗមានន័យថាយើងលក់នៅពុទ្ធិរបស់គណៈបកនីមួយៗដល់ទៅមហាជនអ្នកទិញនៅពុទ្ធិរបស់យើងអានឹងបរិយាកាសនយោបាយហើយបរិយាកាសនយោបាយនឹងសំខាន់ណាស់ប្រសិនណាបើក្នុងប្រទេសមួយដែលមានការបោះឆ្នោតដែលយើងមិនអាចយល់ថាជាការបោះឆ្នោតដោយយុត្តិធម៌និងត្រឹមត្រូវហើយយើងមានកោជោបមួយដែលវាមិនឯករាជ្យដែលវាមិនត្រឹមត្រូវយើងសួរថាតើយើងចង់ទៅបង្កើតវប្បធម៌ថ្មីទៅប្រគួតប្រជែងយ៉ាងម៉េចឧបមាខ្ញុំឧបមាដូចនៅក្នុងប្រទេសកម្ពុជាចាស់ជាក់ស្ដែងនៅក្នុងប្រទេសកម្ពុជារបបទីក្រុងភ្នំពេញគណៈបកប្រជាជនកម្ពុជាដែលបានកាន់អំណាចបន្ទាប់ពីមានកិច្ចព្រមព្រៀងទីក្រុងប៉ារីស23$91ហើយបោះឆ្នោតនៅក្នុងឆ្នាំ93គណៈបកប្រជាជនកម្ពុជាបានកាន់អំណាចដោយសារអីបងប្អូនគណៈបកប្រជាជនកម្ពុជាបានកាន់អំណាចរួមកាន់អំណាចដោយសារតែវប្បធម៌យំឡំប៉ាអានឹងគណៈបកប្រជាជនកម្ពុជានឹងគឺយំឡំប៉ានៅក្នុងឆ្នាំ2013សំទោសនៅក្នុងឆ្នាំ93អញ្ចឹងនៅក្នុងអាណត្តិទី1គណៈបកប្រជាជននឹងយំឡំប៉ាទៅបង្កើតតំបន់អបគមនៅប៉ែកខាងកើតនៃប្រទេសកម្ពុជាក្រោមការបង្គាប់បញ្ជារបស់ជាស៊ីមហេងសំរិនហ៊ុនសែនហើយដែលមានមេដឹកនាំធំរបស់គេគឺយួនអានឹងបងប្អូនត្រូវដឹងអញ្ចឹងលើកទី1គណៈបកប្រជាជនកម្ពុជាយំឡំប៉ាដើម្បីកាន់តំណែងដើម្បីបានតំណែងហើយសុំចែកតំណែងពីគណៈបកហ៊ុនសំផិតដល់លើកទី2ពេលដែលគណៈបកប្រជាជនបានកាន់អំណាចបានកាន់តំណែងជាមួយនឹងគណៈបកហ៊ុនសំផិតគណៈបកហ៊ុនយើងបានបង្កើតនៅប្រព័ន្ធកោជបមួយបែបថ្មីហើយលោកហ៊ុនសែនក៏រៀបចំអាប្រព័ន្ធកោជបហ្នឹងគឺសម្រាប់លួចតាំងពីអាណត្តិទី2មកហ៊ុនសែនគឺចេះតែពីល្បិចលួចចេះតែល្បិចលួចតែមកមានន័យថាលួចកោជបឲ្យតែបានក្តោបក្តាប់កោជបឲ្យបានគណៈបកប្រជាជនចិត្តបានអំណាចពីព្រោះអីអ្នកដែលធ្វើជាគណៈកម្មការរៀបចំការបោះឆ្នោតនឹងសិតតែជាសមាជិកជាន់ខ្ពស់របស់គណៈបកប្រជាជនកម្ពុជា
តើធានានៅយុត្តិធម៌ទេខ្ញុំសួរបងប្អូនតើធានានៅយុត្តិធម៌ទេធានានៅតម្លាភាពនៃការបោះឆ្នោតទេធានាទេហើយបើអស់លោកជាលោកហ៊ុនសែនតើលោកហ៊ុនសែនបង្កើតកោចបមួយឲ្យត្រឹមត្រូវឲ្យខ្លួនឯងចាញ់គេទេចម្លើយគឺអត់ទេបើអត់តើយើងអាចទៅបង្កើតនៅវប្បធម៌ថ្មីឬក៏នៅគោលនយោបាយវប្បធម៌ថ្មីនឹងមកធ្វើអីឥឡូវខ្ញុំឧបមាខ្ញុំឧបមាថាបងប្អូននឹងយកអាយុធប្រតិបត្តិវប្បធម៌នយោបាយថ្មីនឹងមកពីឋានប្រអិនហើយឧបមាថាក្រមបញ្ញវន្តដែលចង់បង្កើតនៅវប្បធម៌ថ្មីនឹងគេរៀនចប់ពីសាលាឋានប្រអិនមកហើយដូចជាព្រៀបកុលនឹងគាត់រៀនចប់សាលាឋានព្រះព្រំអញ្ចឹងគាត់ធ្វើជាមេគេហើយមានអ្នកផ្សេងផ្សេងទៀតនោះគាត់រៀនចប់ពីឋានប្រអិនគ្រូរបស់គាត់សិតតប្រអិនឥឡូវឧមាថាចឹងចប់គ្រូគាត់សត្តប្រអិនឋានលើសត្តទេវតាឋានលើអានឹងជាគ្រូបង្រៀនរបស់គាត់ឧបមាអញ្ចឹងណាខ្ញុំឧបមាទេខ្ញុំមិនមែនសើចំអកឌៀមដាមទេបងរីកាបងប្អូនប៉ុន្តែដល់ពេលយើងមកបោះឆ្នោតយើងមកបោះឆ្នោតនៅក្នុងឋានមនុស្សហើយគណៈកម្មការរៀបចំការបោះឆ្នោតនឹងគឺគ្នាហ៊ុនសែនហើយយើងយកអាចំណេះវិជ្ជាយើងនឹងយកអាទ្រឹស្ដីរបស់យើងយកអាគោលការណ៍របស់យើងដែលជាគោលការណ៍ថ្មីដែលជាវប្បធម៌ថ្មីយកទៅលក់ឲ្យប្រជាពលរដ្ឋប្រជាពលរដ្ឋគាត់មើលឃើញអាគោលនយោបាយរបស់យើងនឹងហើយយល់ថាអូគោលនយោបាយនឹងសត្តកូនសិស្សព្រះព្រំសត្តកូនសិស្សប៉អិនអីមកពីឋានលើអញ្ចឹងល្អល្អបើសិនអនុវត្តតាមគោលការណ៍នឹងទៅល្អមែនទែនដល់ហើយទៅប្រជាជនបោះឆ្នោតឲ្យគណៈបកឬក៏ឲ្យអវត្តធរថ្មីហ្នឹងបោះឲ្យតំអស្រាប់តែម៉ែពេលដែលចូលដល់ដៃកោចបកោចបយកទៅកោចបបឡំទាំងអស់បឡំទាំងអស់កោចបថាអាគណៈបកវប្បធម៌ថ្មីហ្នឹងវាអត់មានជាប់អីផងវាជាប់បានតិចចាញ់អាចាស់ព្រោះអាកើយោបោវាដឹងថាអាថ្មីឈ្នះប៉ុន្តែកើយោបោហ្នឹងវាលួចឲ្យអាចាស់ព្រោះរឿងអីមិនលួចឲ្យអាចាស់បើរបស់គេផ្ទះគេបើគេមិនលួចឲ្យគ្នាគេទៅលួចឲ្យគ្នាយើងចំណុចវានៅត្រង់ហ្នឹងបរិយាកាសនយោបាយនៅក្នុងប្រទេសកម្ពុជាខាងក្នុងរបស់យើងនឹងគឺវាពុករលួយវាស្អុយនៅក្នុងស្ថាប័នគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនឹងវាសិតតែជាក្បាលរបស់គណៈបកប្រជាជនទាំងអស់វាសិតតែក្បាលម៉ាស៊ីនរបស់គណៈបកប្រជាជនទាំងអស់អានឹងបរិយាកាសខាងក្នុងខ្ញុំនិយាយថាពីរឿងកន្លងមកនៃកម្ពុជាតាំងពីអាណត្តិទី2ទី3ទី4ទី5នេះហ៊ុនសែនឈប់លួចហ៎ហ៊ុនសែនលួចអត់បានប្លន់ក្នុងអាណត្តិទី5នេះប្លន់គេហើយរៀបចំបោះឆ្នោតដោយកោចបោខ្លួនឯងឃើញទេអញ្ចឹងឥឡូវ
បើសិនណាជាយើងមានច្បាប់មកពីឋានប្រអិនមកចងសម្ព័ន្ធភាពជាមួយនឹងហ៊ុនសែនហើយហ៊ុនសែនជាប្រភេទមនុស្សមកពីឋានរូបទៅចោះហើយយើងជាទេវតាហើយទៅចងសម្ព័ន្ធមេត្រីភាពជាមួយនឹងពួកនរោហើយយើងជាមនុស្សសុចរិតបើថាមួយគឺមួយគេថាពីរគឺពីរហើយយើងគ្មានឧបាយកលអីទេឧបមាចឹងចោះពីព្រោះកាលណាបើយើងមានឧបាយកលល្បិចល្បោយអាក្រក់ដាក់គេមានន័យថាយើងមិនមែនជាមនុស្សសុចរិតទេបាទយើងមិនមែនជាមនុស្សសុចរិតទេចឹងយើងត្រូវតែធ្វើល្អប៉ុន្តែពួកនរោពួកប្រែតគេមិនគិតដូចយើងណាពួកនរោពួកប្រែតគេអត់គិតដូចយើងទេគេរកឧបាយសម្រាប់ធ្វើម៉េចកាត់ដៃកាត់ជើងយើងសម្រាប់យើងឥឡូវខ្ញុំសួរយើងយកកម្មវិធីនយោបាយថ្មីនិងគោលការណ៍ថ្មីរបស់យើងទៅលក់ឲ្យប្រជាជនពេញចិត្តប៉ុន្តែគ្រាន់តែមកធ្វើបានតែមកគេពេញចិត្តប៉ុន្តែដល់ពេលបោះឆ្នោតឈ្នះគេមិនឲ្យយើងឈ្នះសួរថាតើអានឹងជីវបធម៌ថ្មីដែលអាចធ្វើឲ្យប្រទេសជាតិមានការផ្លាស់ប្ដូរបានដែរឬអត់អានឹងបរិយាកាសខាងក្នុងនយោបាយខាងក្នុងប្រទេសកម្ពុជារងថ្ងៃគឺអញ្ចឹងនៅស្រុកគេអត់អញ្ចឹងទេនៅសហរដ្ឋអាមេរិកធានាបាននូវគុណភាពមិន 100% ទេប៉ុន្តែការរៀបចំប្រព័ន្ធបោះឆ្នោតរបស់សហរដ្ឋអាមេរិកអាចធានាបាននៅសុក្រិតភាពច្រើននៅយុត្តិធម៌ច្រើនណានៅយុត្តិធម៌ច្រើនអញ្ចឹងអ្នកដែលគេចង់រៀបចំបរិយាកាសវប្បធម៌នយោបាយថ្មីវាតោះតាមានគំនិតដ៏ឧត្តមឧត្តមគំនិតនឹងខុសពីគេមកគំនិតនឹងខុសពីឋានមនុស្សហ្មងឬក៏គំនិតចេញពីក្រមអ្នកប្រជាធិបតេយ្យឧបមាថាសិក្សាចេញពីប្រទេសអាមេរិកសិក្សាចេញពីប្រទេសបារាំងសិក្សាចេញពីប្រទេសនានាតែម្ដងអាហ្នឹងបរិយាកាសខាងក្នុងយើងឃើញថាយើងចាញ់ពីគេយើងធ្វើអីក៏ទៅអត់រួចដែរឃើញទេបរិយាកាសខាងក្នុងយើងចប់ហើយបងប្អូនមិនចឹងឥឡូវបងប្អូនពិចារណាជួយពិចារណាហើយបងប្អូនជួយ share វីដេអូនឹងដើម្បីឲ្យដល់អ្នកដែលចង់បង្កើតនៅវប្បធម៌នយោបាយថ្មីនឹងផងហើយសូមផ្សព្វផ្សាយនៅអ្វីដែលខ្ញុំលើកឡើងអាចំណុចនឹងដើម្បីយកឲ្យបងប្អូនខ្មែរពិចារណាកុំឲ្យចាញ់បោកបញ្ញវន្តមួយចំនួនដែលតាំងខ្លួនជាបញ្ញវន្តសិក្សាពីឋានប្រអិនឋានប្រព្រំមកឲ្យសោះបាទទី2ពាក់ព័ន្ធជាមួយនឹងបរិយាកាសនយោបាយខាងក្រៅអានឹងនិយាយអំពីបរិបទប្រទេសកម្ពុជាប្រទេសកម្ពុជាសង្គ្រាមស៊ីវិលសង្គ្រាមត្រជាក់សង្គ្រាមស៊ីវិលខ្មែរនិងខ្មែរសម្រាប់ខ្មែរបរទេសឈ្លានពានខ្មែរសពបែបយ៉ាងរហូតដល់ចុងក្រោយនេះគឺ7មករា79ជាពេលដែលយួនឈ្លានពានកម្ពុជាហើយជាពេលដែលខ្មែរការពារយួនឃើញហើយយើងដឹងទៀតយើងដឹងថារដ្ឋាភិបាលលោកហ៊ុនសែនដែលជារដ្ឋាភិបាលឯកបកឬក៏ជារដ្ឋាភិបាលបៃលកបៃលរ
ដែលក្នុងអាណត្តិទី6ហ្នឹងខ្ញុំហៅរដ្ឋាភិបាលបៃលុកបៃលោរបស់លោកហ៊ុនសែនហ្នឹងគណៈបកប្រជាជនកម្ពុជាហ្នឹងគឺជាគណៈបកដែលយួនបង្កើតទៅទៀតហើយបំរើឲ្យផលប្រយោជន៍យួនដោយផ្ដល់នៅសមិទ្ធផលជាច្រើននៅលើទឹកដីកម្ពុជាកណ្ដាលឲ្យទៅយួនមិនត្រឹមតែសមិទ្ធផលជាសារវ័នទេសំបីតែចំណេះគិតចំណេះពិចារណានិងចំណេះការពារហ្នឹងក៏ហ៊ុនសែននិងបពុហ៊ុនសែនបង្រៀនឲ្យកូនខ្មែរការពារយួនការពារចិនឃើញទេឥឡូវឃើញទេបងប្អូនឃើញទេឥឡូវខ្ញុំសួរបងប្អូនសួរថាតើបើហ៊ុនសែនមិនបើគណៈបពាជីវជននឹងមិនខ្ញុំកញ្ចះយួនទេមិនអាយ៉ងយួនទេធ្វើម៉េចលោកហ៊ុនសែននឹងចេះតែបដៅកូនខ្មែរឲ្យតែដឹងគុណតែយួនអញ្ចឹង40ឆ្នាំជាងហើយអ្ហ៎មិនក៏ចេះតែបដៅកូនខ្មែរឲ្យចេះតែដឹងគុណយួនអញ្ចឹងខ្ញុំសួរបងប្អូនតិចណាអារឿងដឹងគុណយួនបដៅឲ្យយើងដឹងគុណយួនវាជារឿងមួយរឿងសំខាន់ទៀតសមិទ្ធផលជាសារវ័នដែលលោកហ៊ុនសែនផ្ដល់ឲ្យយួនដូចជាស្តូបដូចជាសមាគមលក្ខនឹងលក្ខអារឿងហ្នឹងមកជុំឯងងុំផ្ដល់នៅប្រជាសាសឲ្យយួនចូលមកខុសច្បាប់ដល់ពេលមកដល់ខុសច្បាប់រដ្ឋាភិបាលគេស្នើសុំប្រាប់ហ៊ុនសែនថាហ៊ុនសែនអើយជួយមើលកូនចៅខ្ញុំផងណាស្រាប់តែហ៊ុនសែនផ្ដល់សិទ្ធផ្ដល់បានកាតលឿងផ្ដល់អីឲ្យទៅជនជាតិបរទេសណាអានឹងបងប្អូនបងប្អូនពិចារណាមើលនាំគ្នាពិចារណាតិចមើលអាចំណុចអស់ហ្នឹងមែនទេលោកសេចក្ដីបងប្អូនចំណុចអស់ហ្នឹងសុទ្ធតែសំខាន់ទាំងអស់អញ្ចឹងកត្តាបរិយាកាសខាងក្រៅប្រទេសកម្ពុជារាល់ថ្ងៃនេះมันអាចមានអវបធរនយោបាយថ្មីទៅរួចទេបើទោះជាហ៊ុនម៉ាណែតហ៊ុនម៉ានីហ៊ុនម៉ាណិតហ៊ុនសែនកូនចៅហ៊ុនម៉ានីកូនចៅជំនាន់ក្រោយរបស់គណៈបកប្រជាជនកម្ពុជាដែលបងប្អូនយល់ថាកូនចៅជំនាន់ក្រោយរបស់គណៈបកប្រជាជនកម្ពុជាអាចធ្វើឲ្យមានចរន្តនយោបាយថ្មីខ្ញុំប្រើពាក្យមួយម៉ាត់ក៏មានកំណត់ផេះពេកអាផេះទៅអត់រួចទេពីព្រោះអ្នកចំនួនក្រោយរបស់គណៈបកប្រជាជននឹងអាចធ្វើជាឆ្កែយួនជាងហ៊ុនសែនទៅទៀតហ៊ុនសែននៅយុគយល់ខ្មែរខ្លះដោយសារគាត់រស់នៅក្នុងខ្មែរប៉ុន្តែអាក្មេងៗចំនួនក្រោយពី40ជាងទៅនេះណាអានេះចិត្តឆៅបើបានជាធ្វើឆ្កែគេហើយគឺឆ្កែដល់បញ្ចប់ស្ម័គ្រចិត្តធ្វើឆ្កែគេមកមានអាខ្លះយួនអត់យកទៅធ្វើឆ្កែយួននេះប៉ុន្តែស្ម័គ្រចិត្តធ្វើឆ្កែយួនដោយប្រយោជន៍ឥឡូវខ្ញុំនិយាយខុសឬក៏ត្រូវខ្ញុំនិយាយប៉ុណ្ណឹងបងប្អូនប្រហែលជាខឹងខ្ញុំមានបងប្អូនមួយចំនួនគាត់ខឹងខ្ញុំមែនធ្វើជាឆ្កែយួនដោយប្រយោជន៍វាចោតយើងថាយើងរហូតដល់មានអាខ្លះគេថាយើងនឹងដើរចូលនៅក្នុងអីមនោគមវិជ្ជាយួនសេរីអីខ្ញុំថាបើពួកយើងសែបគប់ជាមួយយួនសេរីវាគ្រាន់បែរជាងទៅសែបគប់ជាមួយធ្វើឆ្កែពួកកុម្មុយនីសបើសែបគប់ជាមួយយួនសេរីវាប្រសើរជាងសែបគប់ជាមួយយួនកុម្មុយនីស
ហើយអ្នកណាគឺជាយួនគុំមកនេះគឺគណៈបកប្រជាជនហ៊ុនសែនអញ្ចឹងអស់លោកឯងខំប្រឹងបំភ្លៃបណ្ណាក៏ដោយខួរក្បាលពួកយើងមិនមែនស៊ីបាយនឹងតឡោកទេមិនអួតទេប៉ុន្តែមិនមែនស៊ីបាយនឹងតឡោកទេហើយអ្វីដែលខ្ញុំជំរាបថាខ្មែរយើងដែលថាវៀងណូនខ្មៅដែលលោកបណ្ឌិតខាំលីតែងតែមានប្រសាសន៍ខ្មែរនៅមានវៀងណូនខ្មៅហើយលោកបណ្ឌិតកែមលីគាត់ថាគាត់អ្នករូតវៀងណូនដោយសារតែការរូតវៀងណូនរបស់គាត់នឹងហើយទើបគេបាញ់សម្លាប់គាត់ចង់ហើយពាក្យប៉ុណ្្នឹងបងប្អូនយកទៅស្ដាប់ទៅថាខ្មែរយើងនៅខាងក្នុងរបស់ខ្មែរយើងដូចខ្ញុំនិយាយចឹងដូចខ្ញុំនិយាយចឹងនៅពេលដែលយើងទៅមើលលខោនបងប្អូនទៅមើលលខោនបងប្អូននៅឈរមើលខាងក្រៅឆាកតួចេញមកយ៉ាអស្អាតស្អាតតែយើងមើលទៅគួរឲ្យស្រឡាញ់បាទយើងមើលទៅគួរឲ្យស្រឡាញ់មកប៉ុន្តែបើបងប្អូនបើកវាំងណូនទៅមើលពេលខ្លះទៅគ្នាស្រាត់ខោផ្លាស់ខោផងគូមុខផងគូមាត់ផងអាពេលហើយទៅក៏រៀងស្អាតទៅអាពេលមិនទាន់ហើយទៅក៏ក្កិចមើលទៅគួរឲ្យអស់សំណើចគួរឲ្យចង់សើចគួរអីចឹងទៅដូចគ្នានឹងរបបហ៊ុនសែនអញ្ចឹងរបបលោកហ៊ុនសែនប្រទេសកម្ពុជាដែលក្រោមការដឹកនាំរបស់លោកហ៊ុនសែនគណៈបកប្រជាជនកម្ពុជានឹងដូចឆាកលខោនអញ្ចឹងបើបងប្អូនទៅរត់ទៅវាំងដូនចេញបងប្អូននឹងឃើញអាមិនក៏មាននៅក្នុងនោះវាអង្គុយស៊ីបាញ់ដុងវាអង្គុយស៊ីបាញ់ស៊ុងវាអង្គុយស៊ីបាញ់ដុកជួនណាទៅវាអង្គុយចង្អោលដាក់ក្បាលខ្មែរឯងត្រូវធ្វើចេះឯងទៅធ្វើចេះឲ្យតែបើកវាំងដូនខ្មៅនឹងខ្វាក់បងប្អូននឹងឃើញពួកអានឹងនៅនឹងមកពេញនឹងទាំងអស់អានឹងហើយដែលយើងហៅថាវាមានវាំងដូនបាញ់វាមានវាំងដូនខ្មៅសម្រាប់បាញ់នេះដែលជាបញ្ហាដែលខ្ញុំថាបើសិនណាជាហ៊ុនម៉ាណែតគាត់ចង់បកកើតអាវប្បធម៌ហ្នឹងឯងឧបមាថាហ៊ុនម៉ាណែតគាត់សប្បាយចិត្តជាមួយនឹងអាការបកកើតវប្បធម៌ហ្នឹងជាមួយពួកយើងឯងដែលក្មេងៗចំនួនក្រោយមួយចំនួនដែលចង់ធ្វើបកកើតវប្បធម៌សន្តានាជាមួយហ៊ុនម៉ាណែតចង់តាក់ទងជាមួយហ៊ុនម៉ាណែតឯងក្លូស្ទើណាស់យើងអត់ដឹងថាហ៊ុនម៉ាណែតហ្នឹងជាអ្នកណាឲ្យពិតប្រកបផងទេណែក្លូស្ទើណាស់ហើយបើឲ្យពួកចំនួនក្រោយរបស់គណៈបកប្រជាជនកាន់ណែបើឲ្យពួកចំនួនក្រោយហើយបើទៅគាំទ្រពួកចំនួនក្រោយបើទៅទប់ជើងខែបើទៅចងស្ពានមេត្រីជាមួយអ្នកចំនួនក្រោយរបស់គណៈបកប្រជាជនណែឈួតជើងខ្សែគប់ជាមួយហ៊ុនសែនទៀតហ៊ុនសែនគាត់នៅមានអាណិតអាសូរដល់ខ្លះប៉ុន្តែពួកចំនួនក្រោយហ្នឹងអត់ទេឈាមវាកាត់តែវាអាក្រក់ខ្លាំងហើយទៅអត់រួចទេទៅអត់រួចទេបងប្អូនអញ្ចឹងបើត្រូវផ្លាស់ប្ដូរផ្លាស់ប្ដូរឲ្យតន់ហ៊ុនសែននៅឲ្យតន់ពួកចាស់ចាស់របស់គណៈបកប្រជាជននឹងនៅហើយកុំបបួលគ្នាក្មេងៗចំនួនក្រោយនេះកុំបបួលគ្នាទៅធ្វើនយោបាយខ្ញុំនិយាយអញ្ចឹងបងប្អូនថាអាម៉េចចង់ឲ្យប្រទេសជាតិនឹងខំគ្នារហូតចឹងទៅអ្ហ៎ថាអត់ទេបងប្អូន
បើបងប្អូនគួងទៅនិយាយជាមួយនឹងគណៈបកប្រជាជនកម្ពុជាតដាលអ្នកណាដឹកនាំក៏ដូចគ្នាទេខ្ញុំស្ទើរតែនិយាយភាសាមួយម៉ាត់ប៉ុន្តែខ្ញុំមិនមែនអ្នកនយោបាយសម្រាប់ខ្ញុំណាខ្ញុំសុកចិត្តប្រយុទ្ធរយៈកាលយូរក្នុងកលៈទេសៈហ្នឹងបើខ្ញុំហ្មងគឺខ្ញុំអត់យកឱកាសទៅចរចាឬក៏ទៅនិយាយជាមួយហ៊ុនសែនឬក៏ចង់បើទោះជាហ៊ុនសែនវល់ឲ្យយើងនិយាយក៏ដោយក៏ខ្ញុំអត់ចង់និយាយដែរបើខ្ញុំជំរុញឲ្យតតាហ៊ុនសែនលោកហ៊ុនសែនធ្លាប់ឲ្យប្រជារាស្ត្រខ្មែរធ្លាក់នរកយើងរុញតតាហ៊ុនសែនធ្លាក់នរកហើយខ្ញុំអត់ត្រូវការពេលខ្ញុំអត់ត្រូវការយកទៅឈ្នះហ៊ុនសែនភ្លាមៗឬក៏ចង់ជជែកមួយហ៊ុនសែនភ្លាមៗទេអានឹងជាគណិតខ្ញុំណាជាគណិតបុគ្គលខ្ញុំទេហើយខ្ញុំអត់ត្រូវការឆាប់ទេពីព្រោះបើយើងត្រូវការឆាប់យើងដឹងហើយថាមេបញ្ជានិងខួរក្បាលរបស់ពួកយួនដែលបញ្ជាលោកហ៊ុនសែនគេមានខួរក្បាលច្រើនណាស់ហើយឧបាយនឹងល្បិចកលគេមានរាប់ពាន់ស្នៀតរាប់ម៉ឺនស្នៀតអញ្ចឹងមានតែឲ្យហ៊ុនសែននឹងធ្វើអំពើអាក្រក់កាន់តែខ្លាំងឲ្យលោកហ៊ុនសែនគេថាតកណេះអាក្រក់ដល់កំពូលវិនិច្ឆ័យហើយមនុស្សដែលការពារអំណាចមនុស្សដែលចង់តែបានអំណាចមនុស្សដែលធ្វើទុកបុកម្នេញដល់គេមនុស្សនឹងខ្លាចងាប់ខ្លាចបាត់បង់អញ្ចឹងយើងយកអាជំងឺខ្លាចបាត់អំណាចយើងយកអាជំងឺខ្លាចបាត់បង់នឹងយកទៅកម្លាចហ៊ុនសែនឲ្យតតហ៊ុនសែនលួសព្រលឹងឲ្យតតែបពុះលោកហ៊ុនសែនដាច់ខ្យល់ងាប់ដោយខ្លួនឯងមិនបាច់ចាំបាច់យើងទៅវាយពេលហ្នឹងគឺជាពេលអានេះជាគំនិតខ្ញុំឯណាបងប្អូនជាគំនិតខ្ញុំឯងពេលនឹងគឺជាពេលដែលត្រូវធ្វើអញ្ចឹងជាពេលដែលត្រូវធ្វើអញ្ចឹងរាល់នយោបាយការទូតរបស់ហ៊ុនសែនទាំងអស់យើងដើរកាត់ផ្ដាច់នយោបាយការទូតទាំងអស់រាល់ការឡប់ប៊ីរបស់ហ៊ុនសែនទាំងអស់យើងដើរឡប់ប៊ីទាំងអស់បង្កើតព្រឹត្តិការណ៍ឲ្យហ៊ុនសែនធ្វើអាក្រក់បង្កើតព្រឹត្តិការណ៍ឲ្យហ៊ុនសែនកាន់តែអាក្រក់កាន់តែល្អហើយយើងអត់ខ្លាចហ៊ុនសែនចាប់ដាក់គុកដាក់ច្បាក់ទេពីព្រោះការចាប់ដាក់គុកដាក់ច្បាក់របស់ហ៊ុនសែនគឺជាបន្ទុករបស់ហ៊ុនសែនគឺជាបន្ទុករបស់ហ៊ុនសែនមានន័យថាបង្ខំឲ្យហ៊ុនសែនធ្វើអាក្រក់និយាយឲ្យមែនទែនទៅបង្ខំឲ្យហ៊ុនសែនធ្វើអាក្រក់បង្ខំឲ្យហ៊ុនសែននិយាយអាក្រក់បង្ខំឲ្យហ៊ុនសែននិយាយរួមបង្ខំឲ្យហ៊ុនសែនធ្លាក់នរកទាំងរស់អានឹងជាគំនិតខ្ញុំទេអានឹងទើបយើងអាចផ្ដួលគណៈបកប្រជាជនបានអានឹងបងប្អូនគិតម៉េចអានឹងខ្ញុំមិនដឹងទេណាបងប្អូនគិតថាម៉េចខ្ញុំមិនដឹងទេប៉ុន្តែបើខ្ញុំវិញខ្ញុំជាអ្នកនយោបាយវិញខ្ញុំនឹងធ្វើអញ្ចឹងពាក់ព័ន្ធជាមួយនឹងបរិយាកាសនយោបាយរបស់កម្ពុជានេះខាងក្នុងក៏ហ៊ុនសែនក្តោបក្តាប់ណែនអ្វីដែលយើងទៅប្រកួតប្រជែងជាមួយហ៊ុនសែនក៏យើងប្រកួតប្រជែងអត់បាន
ដោយខ្ញុំបានលើកឡើងពីខាងដើមហើយវាគួបផ្សំជាមួយនឹងគណៈបកប្រជាជនកម្ពុជានឹងយួនជួយជ្រោមជ្រែងទៀតយួនជាអ្នកបញ្ជាទៀតអាហ្នឹងបរិយាកាសនយោបាយខាងក្រៅឥឡូវនេះចិនមកជួយបញ្ជាហ៊ុនសែនទៀតឥឡូវខ្ញុំសួរខ្ញុំសួរអស់លោកដែលចង់ទៅបង្កើតវប្បធម៌ថ្មីនោះពេលដែលអស់លោកបបួលបញ្ញវន្តនឹងបង្កើតវប្បធម៌ថ្មីបានហើយបង្កើតជាកម្មវិធីនយោបាយបង្កើតជាគំនិតហើយឥឡូវខ្ញុំសួរទី1តើលោកត្រូវប្រើរយៈពេលប្រមាណដើម្បីឈ្នះហ៊ុនសែននិងដើម្បីផ្លាស់ប្ដូរហ៊ុនសែនតើត្រូវប្រើរយៈពេលប្រមាណដើម្បីបានប្រហាក់ប្រហែលលោកហ៊ុនសែនដើម្បីមិនមែនថាលោកហ៊ុនសែនគណៈបកប្រជាជនតើអស់លោកត្រូវប្រើរយៈពេលប្រមាណពួកបញ្ញវន្តស៊ីឈ្នួលបង្កើតវប្បធម៌នយោបាយខ្ញុំសួរពួកបញ្ញវន្តអស់លោកតើអស់លោកត្រូវប្រើពេលប្រមាណតើអស់លោកមានចក្ខុវិស័យទេមានទស្សនវិស័យថាតើអស់លោកនាំគ្នាប្រើពេលប្រមាណដើម្បីឲ្យបានស្មើនឹងគណៈបកប្រជាជនកម្ពុជាតើប្រើពេលប្រមាណខ្ញុំសួរខ្ញុំជឿថាពួកអស់លោកគ្មានចម្លើយទេពីព្រោះអស់លោកស៊ីឈ្នួលអស់លោកស៊ីឈ្នួលបង្កើតប្រតិការទេដើម្បីឲ្យខ្មែរវល់ទេអញ្ចឹងបងប្អូនជួនរួមជាតិខ្មែរនយោបាយស្រុកខ្មែរនេះគឺជានយោបាយមួយដែលបរិយាកាសនយោបាយខាងក្នុងក៏អត់ល្អខាងក្រៅក៏អត់ល្អបងប្អូនមើលគ្រប់អាណត្តិនយោបាយទាំងអស់ឲ្យតែបោះឆ្នោតហើយគឺមានបញ្ហាមុនបោះឆ្នោតមានបញ្ហាបោះឆ្នោតហើយមានបញ្ហាអានឹងហើយគេហៅថាអស្ថិរភាពនយោបាយហើយអ្នកណាជាអ្នកបង្កើតអស្ថិរភាពនយោបាយគឺគណៈបកប្រជាជនកម្ពុជានឹងឯងដោយសារតែអាប្រព័ន្ធលួចប្រព័ន្ធអីនឹងឯងអានឹងគឺជាបញ្ហាគឺជាបញ្ហាទី1បរិយាកាសទី1សួរថាតើវប្បធម៌ថ្មីរបស់ពួកអស់លោកនឹងទៅរួចទេឆ្លងកាត់អាចំណុចទី1នឹងរួចទេរួចទេសំបីតគណៈបកសង្គ្រោះជាតិ25ឆ្នាំគេឆ្លងកាត់រហូតដល់ហ៊ុនសែនភ័យខ្លាចរំលាយគណៈបកនឹងចោលហើយខ្លួនឯងទៅតាំងកើតងាមកអីណាចង់អីទៅបង្កើតហើយបង្កើតនៅក្នុងបរិបទនយោបាយនឹងទៀតខ្ញុំអត់បដិសេធទេអាកំណត់នឹងល្អល្អប៉ុន្តែបើសិនណាជាអាកំណត់នឹងវាកើតនៅក្នុងសហរដ្ឋអាមេរិកវិញល្អមែនតើល្អមែនតើអាកំណត់ចង់បង្កើតវប្បធម៌ថ្មីនឹងមិនមែនល្អលេងលេងទេល្អមែនតើប៉ុន្តែបើយកអាកំណត់វប្បធម៌ថ្មីនឹងទៅបង្កើតនៅក្នុងប្រទេសកម្ពុជាទៅត្រូវពងហ៊ុនសែនអីខ្ញុំជឿខ្លះទៅបៀមពងហ៊ុនសែនអីខ្ញុំជឿខ្លះឬក៏បើមិនបៀមពងលោកហ៊ុនសែនទេទៅបៀមពងហ៊ុនម៉ាណែតទៅបៀមពងហ៊ុនម៉ានីហ៊ុនម៉ាណិតអីអានេះខ្ញុំជឿខ្លះខ្ញុំជឿខ្លះតែបើថាទៅយកឈ្នះផ្លាស់ប្ដូរដើម្បីឲ្យប្រជាជនទូទាដើម្បីឲ្យប្រទេសជាតិផុតពីអាណានិគមយួនណាអាណានិអន្តៈបំណុលចិនណាពួកលោកអាយពួកអស់លោកអាយនេះមិនទាន់មានកលោទេខ្ញុំអត់វាយតម្លៃខ្ញុំអត់មើងងាយទេវាគ្មានកលោវាគ្មានកលោណាមួយដែលទៅឯងបកកើតឡើងគ្រាន់តែបកកើតព្រឹត្តិការណ៍នៅក្នុងអាគីមលីគណៈបកសង្គ្រោះជាតិហ្នឹងប្រមូលកម្លាំងប
ប្រមូលកម្លាំងបងប្អូនឲ្យឈប់គិតពីគណៈបកសង្គ្រោះជាតិមកប្រគិតពីវប្បធម៌ថ្មីឯងវិញឈួតចឹងទៅអាហ្នឹងអាហ្នឹងលបែងលបែងនយោបាយឲ្យកុំធ្វើជាខ្ញុំបំរើនយោបាយកុំធ្វើជាអ្នកជំនួយនយោបាយបងប្អូនអស់លោកបញ្ញវ័នកុំប្រើផ្លាក់បញ្ញវ័នយកមកធ្វើជាឈ្មោះនយោបាយអស់លោកអត់ទាន់មានកាឡូទេប្រជាជនមិនមែនល្ងងទេណាមិនទាន់ល្ងងដល់ថ្នាក់អស់លោកឯងនិយាយនឹងចេះតែជឿទេណាហើយខ្ញុំនិយាយនេះខ្ញុំមិនមែនរាំងស្ទះអាគណិតនឹងទេខ្ញុំមិនមែនរាំងស្ទះទេប៉ុន្តែខ្ញុំនិយាយអំពីកត្តាជំរុញដែលធ្វើឲ្យអស់លោកទទួលបាននៅអវបត្តិនយោបាយថ្មីនឹងណាវាមានកត្តាបើសិនណាជាអស់លោកបកកើតនៅសហរដ្ឋអាមេរិកដែលគេមានស្ថិរភាពនយោបាយហ្នឹងអូល្អមែនទេប៉ុន្តែបើប្រៀបធៀបទៅនឹងស្រុកខ្មែរវិញអស់លោកបង្កើតបានមកគេលួចបង្កើតបានមកគេប្លន់រកស៊ីបានគេលួចរកស៊ីបានគេប្លន់ឲ្យតែយើងរកស៊ីបានគេលួចគេប្លន់គេលួចគេប្លន់គេលួចគេប្លន់ពីព្រោះអីពីព្រោះយើងមិនយល់នេះដោយសារអីហ៊ុនសែនមិនមែនទៅតែលួចទៅតែប្លន់ពេលនឹងណាតាំងពីហ៊ុនសំពេចមកហើយជាប្រវត្តិរហូតដល់មកដល់គណៈបកសង្គ្រោះជាតិនឹងទៀតហើយហើយអស់លោកបញ្ញវ័ន្តនឹងឯងនៅលើកើលើកើអីណាលបងប្រៀបកលលបងប្រៀបកលហ្នឹងលបងឯងនៅលើស្មានតែគេមិនយល់ទេហើយក្រោយខ្ញុំក៏ពឹងតាមដានប្រវត្តិរូបបងប្រៀបកុលឯងជាមួយហ៊ុនម៉ាណែតបបធរថ្មីខ្ញុំគ្រប់ត្រួតប៉ុន្តែជួយជំរុញឲ្យស្ដារលទ្ធិប្រជាធិបតេយ្យសិនទៅអាបរិយាកាសលទ្ធិប្រជាធិបតេយ្យវាអត់មានវាអត់មាននៅក្នុងប្រទេសកម្ពុជាវាអត់មានឃើញទេហើយដល់អត់មានអញ្ចឹងលបងហើយលបងឯងរស់ស៊ីនឹងខុសហើយខុសផ្លូវហើយលបងឯងរោស៊ីកាលនោះអត់ទាន់មាន Facebook លបងឯងរោស៊ីអារបៀបនឹងបានកាលពីចំនួនសួនសេរីរដ្ឋាសួនសេរីរដ្ឋារោស៊ីអារបៀបនឹងបានកាលនោះវាអត់ទាន់មាន Facebook មានតែ Power Talk មានតែ Yahoo មានតែអីទេហើយអ្នកដែលដឹង Yahoo Power Talk នឹងតិចណាស់កាលពី10ឆ្នាំមកដល់10ឆ្នាំមុនហើយមកដល់សម័យឥឡូវនេះហ៎ងាប់ហើយបងប្អូនណាបងបងណាអ្នកនយោបាយណារៀងលើកើលើកើអីចេញមកធ្វើនិយាយដូចខ្លួនឯងចេះណាស់ច្រឡំហើយតាមពិតកំពុងតែល្ងងឯងកំពុងតែល្ងងខ្លួនឯងនឹងយល់តែខ្លួនឯងឆ្លាតខ្ញុំថាពួកអស់លោកកំពុងតែល្ងងឯងអស់លោកគ្មានគំនិតជាតិគ្មានគំនិតផ្លាស់ប្ដូរអីទេហើយបញ្ហាកម្ពុជាគឺជាបញ្ហាដែលកើតចេញពីគណៈបកប្រជាជនដើម្បីឲ្យគណៈបកប្រជាជនធ្វើឲ្យមានកោជោបោមួយត្រឹមត្រូវដើម្បីឲ្យគណៈបកប្រជាជនកម្ពុជាវាតតគណៈបកប្រជាជនកម្ពុជានឹងចង់ងាប់ចង់រស់បានគណៈបកប្រជាជននឹងព្រមចរចាដោយកាលពីរបបដែលយួនចូលមកឈ្លានពានក្នុងទសវត្ស80អស់រយៈកាល10ឆ្នាំមកដល់ឆ្នាំ90របបដែលដឹកនាំដោយយួនបន្ទាប់ពីរុស្ស៊ីសហភាពសូវៀតរលំរលាយគ្មានលុយគ្មានកញ្ចប់ថវិកាជួយយួនយួនអស់ដៃអស់ជើងយួនយកសម្បត្តិខ្មែរទៅខ្មែរមិនអាចជួយខ្មែរបានយួនក៏យ៉ាប់យ៉ាក់លំបាកវេទនាដែរ
ហើយយួនក៏មិនអាចជួយខ្មែរបានហើយគៀបខ្មែរអស់ហើយអស់ខ្លាញ់ហើយអាគ្រឿងសម្ភារៈខ្មែរហ្នឹងយួនដឹកយកទៅទាំងអស់ហើយពេលដែលយួនវាយចូលមកខ្មែរមានស្អីទៅទេអញ្ចឹងយួនក៏ព្រមអនុញ្ញាតឲ្យហ៊ុនសែនឲ្យអីហ្នឹងចរចាមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសមានអីចឹងទៅដើម្បីយករំដោះខ្លួនរួចមកគ្រាមកគ្រាអីចឹងទៅអញ្ចឹងយើងធ្វើតតដល់ហ៊ុនសែនដល់អាចំណុចហ្នឹងដល់អាចំណុចហ្នឹងហើយជាចំណុចដែលយើងបំបាក់ថ្មិញហ៊ុនសែនបំបាក់ចកោមហ៊ុនសែនបំបាក់ការឈ្លានពានរបស់យួនមកលើទឹកដីកម្ពុជាធ្វើឲ្យតតដល់ដំណាក់កាលហ្នឹងហើយដល់ដំណាក់កាលហ្នឹងដូចខ្ញុំនិយាយចឹងខ្មោចដែលវាខ្លាំងដោយសារតែគ្រូវាមិនប៉កែតែបើគ្រូប៉កែវាចេញទៅនៅដើមពោវាវិញហើយធ្វើម៉េចឲ្យវាប្រែរូបទៅជាគ្នាវាវិញអានឹងគេហៅថាវិធីដេញខ្មោចចង្រៃចេញពីក្នុងខ្លួនពីក្នុងប្រទេសយើងអញ្ចឹងបរិយាកាសនយោបាយដែលខ្ញុំលើកឡើងអំបានមិញនេះបើមើលនៅក្នុងប្រទេសកម្ពុជាអត់មានឱកាសអត់មានឱកាសក្មេងៗចំនួនក្រោយអត់មានឱកាសធ្វើនយោបាយប្រឆាំងអ្នកដែលមានឱកាសមានតែចូលរួមជាមួយនឹងគណៈបកប្រជាជននេះអាចមានឱកាសសប្បាយហឺហាស្រីញីអូនបងការ៉ាអូខេសប្បាយហឺហាអីឡាក់នឹងឡាក់បើដើម្បីមានឱកាសមានគំនិតសំបីតខាងគណៈបកប្រជាជនដែលអ្នកខ្លះមានគំនិតជាតិនិយមក៏មិនអាចប្រើគំនិតជាតិនិយមបានដែរឲ្យតែចូលដល់គណៈបកប្រជាជនកម្ពុជាគ្មានទេគំនិតខ្លួនឯងគឺធ្វើតាមបកបញ្ជាគ្មានគំនិតខ្លួនឯងទេហើយបើគ្មានគំនិតខ្លួនឯងអញ្ចឹងណាបងប្អូនអស់លោកលោកស្រីខាងគណៈបកប្រជាជនដែលបានអញ្ជើញចូលមកមើលដែរហ្នឹងពិចារណាបើគ្មានគំនិតខ្លួនឯងអញ្ចឹងធ្វើអ្វីទៅតាមតែគេបញ្ជាធ្វើអ្វីតាមតែគេឲ្យធ្វើអ្វីតាមតែគេប្រាប់ហើយសួរថាវាសមជាមនុស្សទេវាអត់សមជាមនុស្សទេសេចក្តីសម្រាប់ខ្លួនឯងសំបីតែបន្តិចគ្មានផងឲ្យតែអ្នកណាចូលទៅក្នុងគណៈបកប្រជាជនជាសមាជិកជាសកម្មជនគណៈបកប្រជាជនពួកលោកឯងគ្មានសិទ្ធិគ្មានសេចក្តីសម្រេចដោយមនសិការដោយខ្លួនឯងទេលោកឯងនឹងនិយាយទៅតាមអ្វីដែលគេឲ្យព្រោះទេអ្នកឯងនិយាយខុសពីនឹងឡានបុកងាប់ម៉ូតូបុកងាប់ពុំនៅសោទេអ្នកឯងដើរទៅដួលចំពោះជើងដួលក៏ងាប់ដែរនឹងគណៈបកប្រជាជននឹងគណៈបកប្រជាជនអញ្ចឹងសំបីតនៅក្នុងគណៈបកប្រជាជននឹងក៏មិនអាចប្រើគំនិតខ្លួនឯងបានផងហើយបើសិនណាជាយើងឧបមាថាឥឡូវយើងមិនជាអាយ៉ងរបស់គណៈបកប្រជាជនទេចោះថាយើងជាយុវជនចង់បង្កើតវប្បធម៌ថ្មីតស៊ូមតិខ្ញុំសួរបើលោកហ៊ុនសែនគឺជាជនទុច្ចរិតបើខ្ញុំជាលោកហ៊ុនសែនគឺជាជនទុច្ចរិតតើខ្ញុំឲ្យលោកឯងទាញផលប្រយោជន៍នឹងធ្វើនយោបាយហើយនឹងបង្កើតគោលនយោបាយនឹងឲ្យប្រជាជនខ្ញុំបានស្ដាប់ទេអត់ទេមែនទេអត់ទេខ្ញុំជាហ៊ុនសែនវិញខ្ញុំអត់ឲ្យគោលនយោបាយដ៏ល្អរបស់លោកមកពីឋានប្រអិនឋានទេវតានឹងធ្វើឲ្យខ្ញុំបាត់ប្រជាប្រិយភាពទេខ្ញុំរកវិធីកំទេចលោកឲ្យតតបាននឹងតែបើសិនណាជាហ៊ុនសែនអនុញ្ញាតឲ្យធ្វើរឿងហ្នឹងមានន័យថាអានឹងគឺជារឿងមួយផ្សេងទៀត
ដែលខ្ញុំនិយាយដែលខ្ញុំសន្និដ្ឋានហ្នឹងបើហ៊ុនសែនឲ្យអើអាយធ្វើអីធ្វើទៅប្របាយគណៈបក្សសង្គ្រោះជាតិឲ្យបានទៅបានហើយកុំខ្វល់ក្នុងកលៈទេសៈហ្នឹងធ្វើឲ្យបានសិនទៅចាំអញយកលុយ100រៀលលុយខ្មែរគប់ឲ្យបែកចោលអញ្ចឹងណាអញ្ចឹងចំណុចទី1ខ្ញុំធ្វើការបកស្រាយបរិយាយប៉ុណ្ណឹងក្នុងស្រុកខ្មែរយើងទៅអត់រួចទេទៅអត់រួចទេចង់បង្កើតហើយចង់រៀនចប់ពីឋានណាមកក៏ដោយក៏ទៅអត់រួចដែរឆ្លងកាត់តហ៊ុនម៉ាណីហ៊ុនម៉ាណែតនឹងឆ្លងកាត់មិនរួចផងសំបីតែទៅនិយាយជាមួយហ៊ុនម៉ាណីហ៊ុនម៉ាណែតនឹងក៏ទៅធ្វើជាមានអីទៅប្រៀបស្មើគេបងប្អូនយុវជនគណៈបក្សសង្គ្រោះជាតិយើងចង់ទៅនិយាយជាមួយហ៊ុនម៉ាណីហ៊ុនម៉ាណែតអីហ្នឹងឃើញគេរាប់អានយើងកលោយើងអត់ដល់គេទេនៅពេលដែលគេកំពុងតែមានអំណាចប៉ុន្តែកលោយើងអាចខ្លាំងជាងគេនៅពេលដែលយើងធ្វើនយោបាយការទូតហើយយើងនឹងមានប្រជាប្រិយភាពខ្លាំងពេលហ្នឹងយើងអាចចង្អោលតាណាក៏ឆេះតាហ្នឹងដែរអាចចង្អោលហ៊ុនម៉ាណែតហ៊ុនម៉ាណែតចំពងហ៊ុនម៉ាណែតខ្លោចពងហ៊ុនម៉ាណែតឲ្យតែយើងសុចរិតទៀងត្រង់ធម្មត្រូវទៅលើប្រទេសជាតិហើយអំណាចនៃការចង្អោលឆេះពងឆេះអីហ្នឹងណាគឺអំណាចមហាជនមហាជនត្រូវដឹងថាពួកអស់លោកនឹងធ្វើនឹងដើម្បីជាតិពិតប្រាកដមិនមែនគ្រាន់តែបង្កើតឡើងដើម្បីបង្កើតភាពចលាចលមកក្រាំងមកក្រាំងមកក្រាំងនៅក្នុងកលៈទេសៈនឹងទេអត់ទេហើយជាឱកាសល្អតាមពិតទៅអាវប្បធម៌ប្របីនេះថ្មីឥឡូវនេះថ្មីថ្មីនេះលោកប្រធានសំរងស៊ីគាត់ប្រកាសគាត់និយាយច្រើនដងហើយគាត់ថាគាត់70ឆ្នាំគាត់តស៊ូក្នុងពេលហ្នឹងគឺដើម្បីបដូរហ៊ុនសែនចេញកាលណាបើបដូរហ៊ុនសែនបានហើយបាទកាលណាបើបដូរហ៊ុនសែនបានហើយគាត់អត់មានខ្វាយខ្វល់គឺការតំណែងនេះឃើញដំបូងពួកអស់លោកឆ្លោះជាមួយលោកសំរងស៊ីមិនចង់ឲ្យលោកសំរងស៊ីនឹងកាន់អំណាចឬមិនចង់ឲ្យធ្វើនយោបាយទៀតទេឥឡូវលោកសំរងស៊ីគាត់ប្រកាសគាត់ប្រកាសឥឡូវយុវជនសម័យថ្មីដែលចង់បានតំណែងលោកសំរងស៊ីដែលចង់បានតំណែងលោកកឹមសុខានាំគ្នាប្រឹងឡើងអាកូនពួកអាកូនអាកូននាំគ្នាប្រឹងឡើងហើយបើប្រឹងតតប៉ែជាមួយអ្នកដតីប្រឹងតប៉ែជាមួយតហ៊ុនម៉ាណែតប្រឹងតប៉ែជាមួយតគ្រួសារហ៊ុនសែនហើយអានឹងស្អីអានឹងអានឹងទៅប្រកួតទៅស្អីអានឹងទៅចុះចូលវាល្អជាងតាមពិតយើងមិនទោះជាយើងប្រកួតជាមួយលោកហ៊ុនសែនទោះខ្ញុំនិយាយអញ្ចឹងជាមួយលោកហ៊ុនសែនខ្ញុំមិនដែលទុកលោកហ៊ុនសែនជាសត្រូវខ្ញុំទេប៉ុន្តែបើលោកហ៊ុនសែនទុកខ្ញុំជាសត្រូវស្អប់ខ្ញុំអានឹងវាជារឿងមួយផ្សេងទោះជាខ្ញុំនិយាយអញ្ចឹងជាមួយគណៈបព្វជិជនហ៊ុនម៉ាណែតក៏ខ្ញុំមិនដែលទុកហ៊ុនម៉ាណែតជាសត្រូវខ្ញុំប្រឆាំងទៅលើនយោបាយខ្ញុំនិយាយពីចំណុចអវិជ្ជមានរបស់គណៈបព្វប្រជាជនកម្ពុជាហើយខ្ញុំនិយាយអំពីគណៈបព្វប្រជាជនកម្ពុជាអ្នកណាជាអ្នកបង្កើតខ្ញុំមានថាពេលដែលខ្ញុំឈ្នះឆ្នោតហើយសម្រាប់ហ៊ុនម៉ាណែតចោលពេលដែលខ្ញុំឈ្នះឆ្នោតហើយសម្រាប់ហ៊ុនសែនចោលឯណាអត់ទេមិនធំតែមិនសម្រាប់ទេចិញ្ចឹមឲ្យបានល្អទុកឲ្យគាត់មើលយើងដឹកនាំប្រទេសពីព្រោះគាត់ធ្លាប់ដឹកនាំប្រទេសយូរហើយបើគាត់ឈឺនាំគ្នាធ្វើបន់ធ្វើទៀនបួងសួងគាត់កុំឲ្យគាត់ឆាប់ស្លាប់ឲ្យគាត់អាយុ100អានឹងខ្ញុំអ្នកដតីមិនដឹងទេបើខ្ញុំខ្ញុំអញ្ចឹងហេតុអីបានជាខ្ញុំអញ្ចឹងត
ទុកឲ្យគាត់ខូចចិត្តខឹងចិត្តទៅដោយខ្លួនគាត់ឲ្យមើលយើងដឹកនាំជាមួយនឹងគាត់ដឹកនាំទៅវាខុសគ្នាតែម៉េចបើយើងអន់ប្រគល់ឲ្យគាត់វិញបើសិនណាជាយើងខ្លាំងទុកឲ្យគាត់នឹងខ្មាស់យើងរហូតដល់តដាច់ខ្យល់ងាប់ខ្លួនឯងជួយបន់ឲ្យគាត់ទៀតអានឹងគឺជាបំណងខ្មែរដែលខ្ញុំនិយាយអញ្ចឹងធ្វើបន់ឲ្យគាត់ទៀតអានឹងខ្ញុំឯងណាអានឹងខ្ញុំឯងជាទស្សនៈខ្ញុំឯងអញ្ចឹងកុំប្រលេះថាពួកគណៈបកប្រឆាំងអីចង់អីឈ្នះអីទៅសម្លាប់ពួកអស់លោកអីចេះមួយចុះពីរកុំធ្វើជាសត្វគូតបៅខ្នងអីឲ្យសោះអត់មានទេគណៈបកសង្គ្រោះជាតិអត់មានគោលនយោបាយហ្នឹងទេគឺប្រឆាំងប្រឆាំងហើយហើយក៏អត់មានកំភ្លើងទៅបាញ់សម្លាប់លោកចោលដែរបើយើងបាញ់សម្លាប់លោកចោលនិងលោកបាញ់សម្លាប់ពួកយើងវាមានអីខុសគ្នាបើអញ្ចឹងមិនគេហៅថាផ្លាស់ប្ដូរវាផ្លាស់ប្ដូរពីបាញ់សម្លាប់មកបាញ់សម្លាប់តារាហ្នឹងគេហៅថាផ្លាស់ប្ដូរដែរមានតែពួកយើងដែលត្រូវពួកអស់លោកបាញ់សម្លាប់និងប្រមាថមើលងាយនិងគម្រាមកំហែងរហូតដល់មានអ្នកខ្លះយកកំភ្លើងយកអីមកបាញ់អត់យកមកគម្រាមកំហែងអញ្ចឹងបានជាខ្ញុំថាឥឡូវនេះក្មេងៗចំនួនក្រោយនេះដែលដំបងមកណាឥឡូវលោកពូហុងលឹមអីដាប់ឥឡូវលោកសំរងស៊ីគាត់ប្រកាសជាសាធារណៈណាជាសាធារណៈគាត់តស៊ូតែពេលហ្នឹងឲ្យតែបានទេពេលតែបានហើយគាត់អត់ខ្វាយខ្វល់អីទេគាត់អាយុ70ហើយគាត់បច្ចុប្បន្ន70ហើយទុកឲ្យក្មេងៗចំនួនក្រោយឥឡូវជាឱកាសល្អរបស់បញ្ញវន្តអ្នកប្រជាធិបតេយ្យបញ្ញវន្តទាំងអស់ត្រូវក្តោបឱកាសហ្នឹងឲ្យបានទើបខ្លាយខ្លួនជាមេដឹកនាំអានឹងបើមានមហិច្ឆតាចង់ដឹកនាំអានឹងគឺជាចំណុចនយោបាយបរិយាកាសទីមួយខ្ញុំនិយាយវាច្រើនណាស់បងប្អូនគ្រាន់តែនិយាយចំណុចទីមួយវិញមកយុបតភ្លឺបាទខ្ញុំនៅតែប៉ែហ្នឹងឯងអត់មានចេញទៅណារួចឥឡូវកុំនៅតែប៉ែហ្នឹងអាបរិយាកាសនយោបាយខាងក្នុងនឹងខាងក្រៅនឹងតទៅទៀតបងប្អូនដឹងអស់ណាខ្ញុំនិយាយវីដេអូឃ្លីបនឹងរាប់រយវីដេអូឃ្លីបហើយអូរាប់រយវីដេអូឡាយមានវីដេអូឃ្លីបពេលខ្ញុំមិនដែលធ្វើវីដេអូឃ្លីបទេបាទឥឡូវទី2ពាក់ព័ន្ធជាមួយនឹងកត្តាជំរុញទី2បរិយាកាសសេដ្ឋកិច្ចនិងសង្គមឯកឥឡូវខ្ញុំសួរអស់លោកទាំងអស់និយាយអំពីបញ្ហាសេដ្ឋកិច្ចតើអស់លោកបានសេដ្ឋកិច្ចមកពីណាទៅប្រកួតជាមួយហ៊ុនសែនបើអស់លោកបង្កើតនៅវប្បធម៌ថ្មីសង្ឃឹមទៅលើបងប្អូនប្រជាពលរដ្ឋជួយសេដ្ឋកិច្ចអើបើនិយាយពីសេដ្ឋកិច្ចពាក់ព័ន្ធជាមួយសេដ្ឋកិច្ចអាគោលនយោបាយថ្មីហ្នឹងហាវាពាក់ព័ន្ធជាមួយនឹងសេដ្ឋកិច្ចរបស់ប្រជាជនរាល់ថ្ងៃនេះគាត់ធ្វើស្រែលក់មិនបានថ្លៃគាត់ដាំផ្លែឈើបានគ្មានទីផ្សារគាត់ដាំបន្លែបានមិនបានថ្លៃគាត់ធ្វើស្រូវបានលក់មិនបានថ្លៃហើយអ្នកណាជាអ្នកដែលធ្វើមិនឲ្យពួកគាត់លក់បានថ្លៃរាល់ថ្ងៃហ្នឹងគឺហ៊ុនសែនពួកហ៊ុនសែនជាអ្នកដឹកនាំប្រទេសហ្នឹងមិនគណៈបកប្រឆាំងណាមែនទេអាយ៉ាអាយ៉ាកពតហ៊ុនសែនជាអ្នកដឹកនាំប្រទេសអញ្ចឹងបរិយាកាសសេដ្ឋកិច្ចប្រជាជនបញ្ញវន្តរហូតដល់បញ្ញវន្តខ្លួនឯងទាំងទៀត
ហ៊ានអស់លុយច្រើនអ្នកខ្លះលក់ស្រែលក់ចំការលក់ផ្ទះសម្បែងទំមមកខ្លាយជាបញ្ញវន្តដល់ពេលបានបញ្ញវន្តសេដ្ឋកិច្ចអត់មានហ៊ានចប់បញ្ញាបត្រទៅរត់ម៉ូតូឌុបហ៊ានចប់បញ្ញាបត្រទៅធ្វើជាកម្មករនៅកូរ៉េនៅថៃហាចង់ចូលធ្វើការងារនៅក្នុងស្ថាប័នរដ្ឋយើងអត់មានខ្សែអត់មានប៉ពួកអត់មានគ្នាគ្នាយើងអត់យើងអត់មានលុយក៏យើងអត់យើងមិនអាចចូលបានអញ្ចឹងវិធីមានតែមួយបញ្ញវន្តនឹងដើម្បីបានលុយដែលខំចំណាយទៅរៀនមកវិញមានតែលក់ខួរឲ្យមនុស្សល្ងងនិងក្រុមមនុស្សពាលគឺគណៈប្រជាជនគេមានលុយគេទិញពួកអាអ្នកឆ្លាតឆ្លាតនឹងយកទៅប្រាគេទិញពួកអាឆ្លាតឆ្លាតពួកអបញ្ញវន្តនឹងយកទៅប្រាព្រោះពួកអបញ្ញវន្តនឹងសេដ្ឋកិច្ចវាអត់មានឥឡូវបើមានការងារធ្វើហប់ចុកគ្រប់គ្រាន់ណាណាទៅខ្វល់អាណាអញមិនលក់ទេអញចង់ធ្វើអីអញធ្វើនឹងឯងដូចនៅសហរដ្ឋអាមេរិកបងប្អូនតិចតែត្រមឯងមកឲ្យលុយអីបោះឆ្នោតឲ្យគាត់ហ្នឹងតាស្ដោះតែងាត់ដាក់មកឥឡូវហ្នឹងឬក៏អ្នកណាមួយមកឲ្យលុយយើងបោះឆ្នោតឲ្យស្ដោះតែងាត់ដាក់មកឥឡូវហ្នឹងពីព្រោះអីពីព្រោះយើងមានការងារធ្វើយើងមានលុយចាយយើងមានឡានជិះយើងទៅខ្វល់អីជាមួយអាការដែលគេមកឲ្យនោះឥឡូវខ្ញុំសួរយើងទៅខ្វល់អីជាមួយអាគេមកឲ្យនោះយើងអត់ខ្វល់អីមែនទេពីព្រោះយើងមានការងារធ្វើអញ្ចឹងបើនៅក្នុងស្រុកខ្មែរបញ្ញវន្តនិស្សិតបញ្ញវន្តសិតតភិកច្រើនសិតតគាត់ក្រលំបាកអត់មានការងារធ្វើរៀនអស់លុយមកកណោលក់ដីផងលក់ផ្ទះផងទំមបើបានបញ្ញាបត្រដល់ពេលលទ្ធផលចុងក្រោយរៀនចប់ហើយរកការងារធ្វើអត់បានដល់រកការងារធ្វើអត់បានដើរស៊ីឈ្នួលធ្វើនយោបាយចឹងទៅចាញ់បោកគេចឹងទៅដើរស៊ីឈ្នួលបង្ករឿងឲ្យខ្មែរនិងខ្មែរអីចឹងទៅដើរស៊ីឈ្នួលសម្រាប់នយោសម្រាប់លទ្ធិប្រជាធិបតេយ្យអីចឹងទៅដោយសារអីដោយសារតែសេដ្ឋកិច្ចរបស់យើងនោះវាអត់គ្រប់គ្រាន់ពាក់ព័ន្ធនឹងសង្គមកិច្ចសុខកម្លភាពរបស់ប្រជាជននឹងអត់ស្រួលបួរទៀតការងារក៏អត់មានគ្រប់គ្រាន់សុខភាពក៏មិនល្អសង្គមក៏ពុករលួយពាក់ព័ន្ធជាមួយនឹងសន្តិសុខជាតិពាក់ព័ន្ធជាមួយនឹងអំពើអយុត្តិធម៌សង្គមអំពើរំលោភដីធ្លីពាក់ព័ន្ធជាមួយនឹងអំពើជិះជាន់គ្នាសម្លាប់គ្នាដើម្បីរស់ដណ្ដើមគ្នាដើម្បីរស់ច្រើនមែនទេសេដ្ឋកិច្ចសង្គមកិច្ចទាំងពីរហ្នឹងបងប្អូនមើលទៅនៅក្នុងបរិបត្តិនៅប្រទេសកម្ពុជាកុំថាឡើយកុំថាឡើយតែអ្នកក្រគ្នាគ្មានអីបញ្ញវន្តដែលក្រីក្រលំបាកនៅក្នុងប្រទេសកម្ពុជាដែលគ្មានធនធានសំបីតែអ្នកបញ្ញវន្តនៅក្រៅប្រទេសមួយចំនួនដោយសារតែចង់បានពេកទៅលក់ក្បាលឲ្យហ៊ុនសែនដូចគ្នាទៅលក់ក្បាលឲ្យហ៊ុនសែនដូចតែគ្នាលក់ក្បាលឲ្យហ៊ុនសែនបន្ទាប់មកវាយក្បាលរាមិនមែនយកអាក្បាលហ្នឹងទៅជួយប្រទេសឯណាយកអាក្បាលហ្នឹងមកបំរើឲ្យហ៊ុនសែនពីព្រោះតើកាលណាគេទិញក្បាលបានគេប្រើឲ្យយើងធ្វើអីយើងធ្វើហ្នឹងកាលណាបើធ្វើខុសពីហ្នឹងគេប្រមូលទាំងដើមទាំងការយកទៅវិញទាំងអស់ហ្នឹងអាហ្នឹងពួកកុម្មុយនីសអញ្ចឹងពាក់ព័ន្ធជាមួយនឹងសេដ្ឋកិច្ចឥឡូវឧបមា
ខ្ញុំឧបមាថាប្រៀបកលប្រមូលបញ្ញវន្តបាន10000នាក់សត្វបញ្ញវន្តពាក់ផ្លាកសត្វបញ្ញាបត្រជំនាញនេះជំនាញនោះឧបមាខ្ញុំឧបមាទេ10000នាក់សត្វបញ្ញវន្តទៅបង្កើតក្រុមមួយឬក៏បង្កើតបាក់មួយហ៊ុនសែនគាត់មានលុយអាណារៀងល្បីបន្តិចគាត់ទិញម្ដងមួយដងមួយដងមួយហើយអាបញ្ញវន្តរបស់នោះសត្វតក្រលំបាកជួនណាឲ្យលុយទៅជួនណាឲ្យជានេះជានោះអីចឹងទៅឲ្យជាផ្ទះចឹងទៅឲ្យជាស្អីចឹងទៅឲ្យជាទូនីតិអីចឹងទៅហើយដល់មនុស្សតកណាចង់មានចង់បានមនុស្សតកណាកើតនៅសេចក្តីលោភលន់ទៅក្បត់គ្នាឯងឃើញអញ្ចឹងនៅតែហ៊ុនសែនមានឥទ្ធិពលនៅតែហ៊ុនសែនមានឥទ្ធិពលទាំងអស់អញ្ចឹងកត្តាបរិយាកាសសេដ្ឋកិច្ចនិងសង្គមគិច្ចនៅក្នុងប្រទេសកម្ពុជារងថ្ងៃនេះណាលោកឯងមើលទៅគ្រឿងញៀនពេញប្រទេសខ្ញុំបើកវងកញ្ចក់អារឿងសង្គមនឹងទីចាក់បងប្អូនដឹងទេថារឿងអីបានជារបបទីក្រុងភ្នំពេញក្នុងឆ្នាំ2019នឹងចាប់ផ្ដើមបង្ក្រាបគ្រឿងញៀនខ្លាំងម្ល៉េះហេតុអីបងប្អូនមានឆ្ងល់ទេហើយគណៈបកសង្គ្រោះជាតិថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនៅអូវស៊ីថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនៅក្នុងអូវស៊ីខ្ញុំជូនជាយោបល់មួយសូមឲ្យបងប្អូនស្វែងរកនៅ website របស់រដ្ឋាភិបាលអន្តរជាតិមួយរដ្ឋាភិបាលអន្តរជាតិនឹងគឺពាក់ព័ន្ធជាមួយនឹងហិរញ្ញវត្ថុនិងហិរញ្ញប្បទានពាក់ព័ន្ធជាមួយនឹងរដ្ឋាភិបាលគ្រប់គ្រងទៅលើការចរាចរលុយកាក់និងការចរាចរនៅអំពើអាក្រក់នានាដូចជាការចរាចរជាលក្ខណៈភេរវកម្មលក្ខណៈជួញដូរមនុស្សលក្ខណៈលក់គ្រឿងញៀនលក្ខនឹងលក្ខអីជាដើមត្រូវសិក្សាអានឹងពីព្រោះលោកហ៊ុនសែនបានចូលជាសមាជិករបស់ AFTF FATF គឺសមាជិកនៃរដ្ឋាភិបាលក្រៅប្រទេសហើយសមាជិកនៃរដ្ឋាភិបាលរឿងលុយរឿងកាក់នឹងកាលណាចូលជាសមាជិកទាំងអស់នឹងត្រូវឃ្លាទាំងអស់ប្រទេសខ្លួននឹងត្រូវតែលុបបំបត្តិចោលនៅលុយកខ្វក់ហើយមករយៈកាលនឹងហ៊ុនសែនខំប្រឹងឲ្យចិននាំលុយកខ្វក់មកលើកទី1មកលៀ2លានលើកទី2នេះមកលៀនជាងនាំមកស្រុកខ្មែររដ្ឋាភិបាលហ៊ុនសែននឹងគេដកយកអាលុយនឹងទាំងអស់ទៅធ្វើជាលុយរបស់រដ្ឋហើយលោកហ៊ុនសែនមានពេលតែប្រមាណដូចជា8ទៅ10ខែទេរដ្ឋាភិបាលអន្តរជាតិមួយដែលឈ្មោះថា FATF ហ្នឹងFATF ហ្នឹងជាភាសាអង់គ្លេសគេហៅថា Financial Action Task Force គឺជាគេហៅថារដ្ឋាភិបាលអន្តរជាតិរដ្ឋាភិបាលនឹងគេគ្រប់គ្រងខាងផ្នែកការចរាចរហិរញ្ញវត្ថុនិងហិរញ្ញប្បទានពិភពលោកហើយប្រទេសដែលចូលជាសមាជិកគឺប្រទេសនឹងមានសិទ្ធិទៅកម្ចីលុយពីបរទេសដោយស្របច្បាប់អន្តរជាតិលុយនឹងមកពីណាកម្ចីយ៉ាងម៉េចហ្នឹងគេដោយស្របច្បាប់
រដ្ឋាភិបាលលោកហ៊ុនសែននេះត្រូវបានអង្គភាពត្រួតពិនិត្យលុយនឹងបានដាក់នៅលក្ខខណ្ឌរហូតដល់70ប្រមាណចំណុច73ចំណុចដើម្បីឲ្យរដ្ឋាភិបាលហ៊ុនសែននឹងអនុវត្តគឺពាក់ព័ន្ធជាមួយនឹងចរាចរណ៍គ្រឿងញៀនពាក់ព័ន្ធជាមួយនឹងការប្រវល់លុយកខ្វក់ពាក់ព័ន្ធជាមួយនឹងជួញដូរមនុស្សពាក់ព័ន្ធអីអញ្ចឹងហើយបានជារបបលោកហ៊ុនសែនមករយៈនឹងពីព្រោះគេបានដាក់ចូលប្រទេសកម្ពុជានៅក្នុងបញ្ជីមួយគេហៅថា Grey List ឬក៏យើងហៅថាបញ្ជីពណ៌ប្រផេះហើយគេទុកពេលឲ្យហ៊ុនសែនប្រមាណដូចជា2ដល់10ខែខ្ញុំចាំមិនបានខ្ញុំនៅមានឯកសារខ្ញុំនៅមានឯកសារហ្នឹង2ដល់10ខែឬក៏6ដល់10ខែត្រូវតែធ្វើឲ្យបានអញ្ចឹងហើយបានជារយៈកាលហ្នឹងក្រមលោកហ៊ុនសែននឹងចាប់ផ្ដើមបង្ក្រាបគ្រឿងញៀនហើយបង្ក្រាបគ្រឿងញៀនហ្នឹងបងប្អូនគិតមើលបងប្អូនមើលបង្ក្រាបគ្រឿងញៀនហ្នឹងបង្ក្រាបដោយដុំដុំទេអាមេគ្រឿងញៀនសត្វតបពុហ៊ុនសែនសត្វតបពុគណៈប្រជាជនទាំងអស់បង្កើតថាបង្ក្រាបតែអ្នកជក់ដើម្បីតម្រូវចិត្តដល់អន្តរជាតិអញ្ចឹងបើគណៈបកសង្គ្រោះជាតិខ្លាំងនៅក្រៅប្រទេសត្រូវស្វែងរកអង្គភាពនឹងប្រាប់ថាហ៊ុនសែនកំពុងតែប្រឡំកំពុងតែបង្ក្រាបប្រឡំដើម្បីបដិសកិច្ចហើយបងប្អូននឹងមិនទេប្រសិនបើក្នុងរយៈពេលប៉ុណ្ណឹងហ៊ុនសែនមិនអាចអនុវត្តបាននៅលក្ខខណ្ឌទាំង37ចំណុចដែលលោកហ៊ុនសែនទទួលចុងក្រោយនឹងទេណាទាំង37ចំណុចនៃលក្ខខណ្ឌដែលត្រូវលោកហ៊ុនសែនអនុវត្តឲ្យបានបើសិនជាហ៊ុនសែនធ្វើមិនបានដល់កំណត់ពេលគេធ្វើអត់បានទេរដ្ឋាភិបាលហ៊ុនសែនគេនឹងដាក់ចូលនៅក្នុង Black List គឺបញ្ជីពណ៌ខ្មៅបើកណ្ណាហ៊ុនសែនរដ្ឋាភិបាលហ៊ុនសែនគេដាក់ចូលនៅក្នុងបញ្ជីពណ៌ខ្មៅកុំថាឡើយតែខ្ចីលុយចិនដែលជាសមាជិកខ្ចីលុយយួនជាសមាជិកក៏អត់បានដែរពីព្រោះគេខ្លាចលុយនឹងវាខ្លាយទៅជាលុយហិរញ្ញប្បទានភេវកម្មពេលនឹងរដ្ឋាភិបាលលោកហ៊ុនសែនអាចចូលនៅក្នុងកលិះមួយគឺរដ្ឋាភិបាលភេវកម្មដោយនៅក្នុងសេចក្តីថ្លែងការណ៍របស់អន្តរជាតិមួយថាហ៊ុនសែននឹងខ្លាយទៅជាពួកភេវកករនៅក្នុងតំបន់អាស៊ីអញ្ចឹងរុញមកគណៈបក្សសង្គ្រោះជាតិគួរតែសិក្សារឿងហ្នឹងរុញហ៊ុនសែនឲ្យដល់នេះទៅព្រោះលោកហ៊ុនសែនអត់កើតទេលោកហ៊ុនសែនបដៅយូរយូរទៅអួតធ្វើបាបតាខ្មែរគ្នាឯងហើយធ្វើឆ្កែចិនធ្វើឆ្កែយួនលោកហ៊ុនសែនបដៅយូរយូរទៅអត់កើតទេយើងចង់និយាយជាមួយគាត់ក្នុងនាមយើងជាខ្មែរតែគាត់ចេះតែបំផ្លាញខ្មែរអញ្ចឹងអំណះពីពេលហ្នឹងទៅខ្មែរយើងឈប់យោគយល់គាត់ឈប់យោគយល់មិនមែនមានន័យថាទៅធ្វើបាបគាត់ទេធ្វើអ្វីដែលយើងអាចធ្វើបានក្នុងនាមយើងជាខ្មែរណាក្នុងនាមយើងជាខ្មែរយើងធ្វើទៅហើយកុំខ្វល់រយៈពេលខ្ញុំប្រាប់ហើយថាកុំខ្វល់រយៈពេលយូរឬក៏ឆាប់កាន់តែយូរហ៊ុនសែនកាន់តែអស់ហើយទុកឲ្យហ៊ុនសែនប្រើឱកាសនឹងដើម្បីកែប្រែប្រវត្តិសាស្ត្រទៅឲ្យពួកគេធ្វើកែប្រែប្រវត្តិសាស្ត្រអីទៅណាចង់ហ៊ុនសែនកែអីក៏កែទៅចង់ថាហ៊ុនសែនទៅជួយកែយួនទៅជួយថាហ៊ុនសែនទៅសុំយួនខុសបាត់ហើយប្រវត្តិសាស្ត្រណាប្រវត្តិសាស្ត្របើសិនណាជាលុបប្រវត្តិសាស្ត្រថាប៉ែនសវណ្ណមិនមែនជានាយករដ្ឋមន្ត្រីកម្ពុជាសម័យ79ណាអាហ្នឹងបាទ
បើលុបប្រវត្តិសាស្ត្រថាចាន់ស៊ីមិនមែនជានាយករដ្ឋមន្ត្រីនៅក្នុងសម័យទសវត្ស 80 អាហ្នឹងបានប៉ុន្តែបើប៉ែនសវណ្ណចេញមកប៉ែនសវណ្ណចេញមកចាន់ស៊ីហ៊ុនសែនគឺជាជនទី3សោះរឿងអីដែលហ៊ុនសែននឹងមានឱកាសទៅសុំយួនឲ្យមកជួយប្រវត្តិសាស្ត្រស្អីអាណាអ្នកកែប្រវត្តិសាស្ត្រឲ្យហ៊ុនសែននឹងខ្ញុំហៅអាអ្នកកែនឹងគឺជាអាដាមអាចពីព្រោះវាអត់ចេះកែប្រវត្តិសាស្ត្រឲ្យហ៊ុនសែនវាអត់ចេះកែប្រវត្តិសាស្ត្រឲ្យហ៊ុនសែនខ្ញុំហៅពួកអាកែប្រវត្តិសាស្ត្រឲ្យលោកហ៊ុនសែនថាលោកហ៊ុនសែនគឺជាអ្នកទៅសុំយួនសុំអីខ្ញុំហៅពួកអានឹងថាជាអាដាមអាចខ្ញុំជាក្មេងចំនួនក្រោយឯងបើតែខ្ញុំហ៊ានហៅគាត់ចឹងពីព្រោះវាមិនចេះកែបើឲ្យខ្ញុំកែឲ្យហ៊ុនសែនវិញកែល្អជាងនឹងនេះខ្ញុំមិនចេះនិយាយលេងទេខ្ញុំគិតចឹងអានឹងក៏ជាការតបមួយអញ្ចឹងខ្ញុំចង់បញ្ជាក់មកវិញនិយាយអញ្ចឹងបងប្អូនខ្លះគាត់ខំអានេះអួតនោះអួតនិយាយបដាអួតបដាមែនទេបងប្អូនសុំទោសនិយាយលេងទេចង់និយាយត្បកទៅឲ្យពួកខាងអ្នកកែប្រវត្តិសាស្ត្រឲ្យហ៊ុនសែននេះខ្ញុំចេះដល់ពួកគេទេបើតែគ្រាន់តែខ្ញុំចេះមើលថាវាកែវាអត់ត្រូវកែវាមិនល្អមិនអញ្ចឹងអ៊ំថាណាអញ្ចឹងនិយាយពីខ្មែរយើងនឹងពាក់ព័ន្ធនឹងខ្មែរយើងនឹងពាក់ព័ន្ធនឹងសេដ្ឋកិច្ចសង្គមនឹងបងប្អូនមើលអ្នកលក់ក្បាលឲ្យហ៊ុនសែនមានណាខ្លះអ្នកដែលហ៊ុនសែនទិញក្បាលបានទាំងអ្នកនយោបាយទាំងអ្នកល្បីក្នុងប្រព័ន្ធសង្គម Facebook ទាំងលោកហ៊ុនសែនទិញក្បាលបានទាំងលោកហ៊ុនសែនគម្រាមបានទាំងចុះយកចូលជាមួយហ៊ុនសែនឥឡូវបងប្អូនគិតមើលដោយសារអីមិនដោយសារតែសេដ្ឋកិច្ចទេមិនដោយសារតែចង់រស់នៅដោយស្រួលទេហើយខ្មែរយើងឲ្យតែអ្នកណារៀងល្បីតិចហ៊ុនសែនតិចទៀតអាឡុងហ្នឹងឥឡូវហ្នឹងវាអត់ទាន់ល្បីតែអាឡុងហ្នឹងល្បីបន្តិចទៀតហ្នឹងប៉ពួកហ៊ុនសែនហ្នឹងអង្ខើមមករស់ហេអាឡុងមិនហ្នឹងអញ្ចឹងឯងបានថាខ្ញុំគេមើលតិចកាន់បើមើលតិចល្អជាងមើលច្រើនណាពូវាតកណ្ណាយើងល្បីខ្លាំងពេកមែនតែគ្នាយើងរហូតទេសំបីតហ៊ុនសែនក៏រហូតដូចលោកបណ្ឌិតកែវលីអញ្ចឹងគាត់ចេះខ្លាំងពេកគេទិញគាត់មិនបានអីមិនបានលទ្ធផលចុងក្រោយគេសម្រាប់គាត់ទៅអញ្ចឹងអ្នកដែលលក់ក្បាលឲ្យហ៊ុនសែនមានច្រើនណាស់លោកគ្រូសោណារ៉ាថាម៉េចលោកគ្រូសោណារ៉ាគាត់ថាអាអ្នកដែលលក់ក្បាលឲ្យហ៊ុនសែនឲ្យលោកហ៊ុនសែនកាច់កកញាត់ធំកាច់កកញាត់ធំអាលីហើយបាត់ស្មោលមកបាត់អាអ្នកខ្លះបាត់ទាំងលឺសលេងទៅទៀតអ្នកនយោបាយខ្លះក៏បាត់អញ្ចឹងបងប្អូនជឿរួមចិត្តមើលបកកើតក្រុមអ្នកនយោបាយចំនួនថ្មីស្អីហាប្រជាធិបតេយ្យត្រូវបានគេបំផ្លាញអ្នកនយោបាយចំនួនចាស់យើងត្រូវបានគេបំផ្លាញយើងអត់ខំទៀមទាមសំបីតអ្នកនយោបាយចំនួនថ្មីចំនួនចាស់យើងដែលកំពុងទៅរងគ្រោះយើងអត់ជួយពួកគាត់ផងយើងចង់ទៅបង្កើតគណិតថ្មីជួយអ្នកចាស់នឹងឲ្យបានសិនទៅសូមយើងទៅបង្កើតគណិតថ្មីអានឹងខ្ញុំយល់ថាល្អប៉ុន្តែបើជួយអ្នកចាស់នឹងមិនបានផងហើយមានសមត្ថភាពអីទៅបង្កើតថ្មីអាខ្ញុំប្រើពាក្យអញ្ចឹងចុះលើថាប្រៀបកលគឺជាមេកំណត់ទេប៉ណ្ណេះខ្ញុំគាត់ប្រាប់ខ្ញុំ
ខ្ញុំមិនចង់និយាយថាអាចភាពកលជុះនៅតាណាក៏ខ្ញុំដឹងទេភាពកលនឹងជុះអាចតែដាក់ប្រកេះប្រះហ្នឹងនៅតែលើពហាហ្នឹងមានអីសំទោសបងភាពកលខ្ញុំនិយាយចឹងឯងថ្ងៃណាមួយយើងជួបគ្នាជជែកគ្នាលេងមួយបងភាពកលម្ដងហេមិនមែនតោងកលីបទេណាបងភាពកលលោកគាត់ប្រកែគាត់ប្រកែទាំងអស់គាត់ប្រកែច្រើនណាស់ហើយគាត់ជាអ្នកធ្វើការងារសង្គមយូរមែនតើទៅគាត់មានបទពិសោធន៍ហើយគាត់ដើរច្រើនប្រទេសគាត់មានបទពិសោធន៍ច្រើនចំណេះគាត់ខ្ញុំសរសើរចំណេះដឹងគាត់ខ្ញុំសរសើរគាត់ចេះច្រើនជាងខ្ញុំនិយាយចឹងមិនមែនខ្ញុំចេះច្រើនជាងព្រៀបកុលទេណាខ្ញុំចេះតិចជាងព្រៀបកុលព្រៀបកុលគាត់ចេះច្រើនគាត់មានបទពិសោធន៍ច្រើនគាត់ជាប្រធានអង្គការមួយចំណែកឯខ្ញុំគឺជាអ្នកធ្វើការឲ្យគេមួយហើយមិនដែលមានប្រវត្តិធ្វើនយោបាយមិនដែលមានប្រវត្តិធ្វើជាអ្នកនិយាយអីនេះនិយាយរួមអត់មានបទពិសោធន៍អីទាំងអស់តាំងពីមាន Facebook មកចេញមកលោឡាលោឡានឹងដំបូងហ្នឹងចេញមកលោឡានឹងដើម្បីបំបត្តិការអប់សពទេហើយដល់ឥឡូវហ្នឹងក៏លោតែចេញមកធ្វើជាអ្នកអីនិយាយមានបងប្អូនយើងមកស្ដាប់មកអីគឺចាំតែនិយាយទៅបាទអញ្ចឹងប្រវត្តិយើងវាអន់ជាងគាត់ប៉ុន្តែគ្រាន់ថាมันប្រកបថាយើងมันបានរៀនខ្ពស់ដោយគាត់มันប្រកបថាគំនិតយើងនឹងវាទៀបជាងគាត់ទេការយល់ឃើញនឹងវាទៀបទេវាអាចអញ្ចឹងណាបងប្អូនអញ្ចឹងអ្វីដែលខ្ញុំចង់និយាយនឹងថាបងឯងបដោះបដាលក្មេងជំនាន់ក្រោយបានគេទិញចំនួនហ៊ុនសែនទិញមនុស្សជាច្រើនទៅប៉ុន្តែទិញកម្មសខាសំរងស៊ីអត់បានចាក់ហ្មងទិញកម្មសខាអត់បានចាក់កម្មសខាដាក់គុកទិញសំរងស៊ីមិនបានខត់មិនឲ្យសំរងស៊ីចូលស្រុកហើយអ្នកដែលហ៊ុនសែនទិញបានហ៊ុនសែនទិញអស់ហើយហ៊ុនសែនទិញអស់ហើយហើយលោរហូតដល់ចុងក្រោយនេះជួលគេចំណាយលុយជួលគេដើម្បីធ្វើយ៉ាងម៉េចកុំឲ្យសំរងស៊ីចូលស្រុកធ្វើយ៉ាងម៉េចឲ្យសំរងស៊ីបាត់ប្រជាប្រិយភាពធ្វើយ៉ាងម៉េចបំបាក់ប្រជាប្រិយភាពកម្មសខាពេលចេញពីគុកមកវិញកុំឲ្យកម្មសខានឹងមានប្រជាប្រិយភាពទៀតទោះជាមិនលុកខ្លួនឲ្យមិនលុកខ្លួនឲ្យគាត់ក៏ដោយប៉ុន្តែកម្មសខាអត់មានប្រជាប្រិយភាពពីព្រោះបាត់សំរងស៊ីអញ្ចឹងហ៊ុនសែនក៏ធ្វើអញ្ចឹងក៏ធ្វើអញ្ចឹងក៏ជួលគេក៏ជួលគេទាំងអស់ហើយជួលនឹងមិនស្រួលសង្ស័យថាជួយដោយទាំងបងប្រៀបកុលមកទីផងនៅក្នុងបរិបទនយោបាយខ្ញុំនិយាយនេះមិនចោតបងឯងទេណាសំទោសខ្ញុំថាតាប្រហែលហ្នឹងមិនស្រួលហ្នឹងដោយទៅបងឯងមកទៀតផងតាប្រហែលហ្នឹងនៅក្នុងបរិបទនយោបាយចឹងអញ្ចឹងយើងជួយតែអ្នករងគ្រោះយើងជួយអត់បានផងហើយគណៈបកប្រជាធិបតេយ្យដតៃទៀតដែលតាំងខ្លួនតែជាអ្នកប្រជាធិបតេយ្យជួយអ្នកប្រជាធិបតេយ្យដូចគ្នាអត់ប្រងមកជួយផងមានតែបន្ថែមតម្ងន់ឲ្យគ្នាទៀតហៅរឿងអ្នកប្រជាធិបតេយ្យទៀតហៅរឿងសំរងស៊ីហៅរឿងអីទៀតតាមបីយកប្រជាប្រិយភាពទៅឡើងកលៀបជាមួយហ៊ុនសែនសំបីតាគ្នាឯងអ្នកប្រជាធិបតេយ្យដូចគ្នាយើងអត់ជួយផងបង Jennifer Wood បងប្អូនហើយបងប្អូនទៅសង្ឃឹមអីឥឡូវសង្ឃឹមពួកនឹងអីឥឡូវថាប្រជាធិបតេយ្យប៉ុន្តែប្រជាធិបតេយ្យមានបាក់ខុសគ្នាចាស់ប៉ុន្តែបើគេអាចរំលាយគណៈបកសង្គ្រោះជាតិហើយថ្ងៃក្រោយក៏គេអាចរំលាយស្អីមួយទៀតបានដែរគណៈបកណាមួយទៀតបានដែរមិនចឹង
រឿងវាសាមញ្ញពេកណាស់ទៅណាបងប្អូនរឿងដែលបងប្អូនងាយយល់មែនទែនទៅហើយបងប្អូនទៅជឿអីពួកអស់នោះអេខ្ញុំមិនថាបងប្អូនជឿទេខ្ញុំជឿថាបងប្អូនមិនជឿទេប៉ុន្តែមានអ្នកជឿខ្ញុំនិយាយនឹងខ្ញុំនិយាយចំពោះតែបងប្អូនខ្មែរដែលជឿទេបាទអញ្ចឹងពាក់ព័ន្ធនឹងបរិយាកាសទី2ខ្ញុំនិយាយប៉ុណ្ណឹងដូចវែងពេកថ្ងៃនេះនិយាយច្រើនណាបាទពាក់ព័ន្ធជាមួយនឹងនីតិរដ្ឋអានឹងសំខាន់ណាស់ប្រទេសកម្ពុជារាល់ថ្ងៃនេះជាប្រទេសនីតិមត់មិនមែនប្រទេសនីតិរដ្ឋទេបើកម្ពុជាជាប្រទេសនីតិមត់តើពួកអស់លោកបកកើតនយោបាយថ្មីអស់លោកឧបមាថាអស់លោកបកកើតបញ្ញវន្តអ្នកចេះដឹងច្រើនហើយអស់លោកទៅបកកើតគណៈបកអស់លោកមានកម្មវិធីល្អជាងគណៈបកសង្គ្រោះជាតិល្អជាងគណៈបកប្រជាជនល្អជាងអ្វីអ្វីទាំងអស់ដូចខ្ញុំនិយាយចឹងល្អណាស់ដល់ពេលហើយបងប្អូនទៅបកកើតគណៈបកនយោបាយដល់ពេលបងប្អូនទៅបកកើតបកបងប្អូនមិនទៅសុំពីមហាផ្ទៃមិនចឹងហើយមហាផ្ទៃខាងគណៈបកប្រជាជនគេមើលថាបើកឡូយើងនឹងវាក្រាន់គេប្រលួងគ្នាយើងប្រលួងមិនបានបើថាលួងទិញមិនបានអាណាខ្លះទេអត់ឲ្យឯងបើកទេឬក៏ឲ្យឯងបើកដែរប៉ុន្តែដាក់លក្ខខណ្ឌឲ្យឯងចំណុចណាមួយដែលងាយកំទេចឯងចោលច្បាប់គណៈបកនយោបាយត្រូវបានគេបង្កើតសម្រាប់កំទេចចោលវិសោធនកម្មច្បាប់នានាមួយចំនួនវាប៉ះពាល់ទៅដល់ការធ្វើនយោបាយសិទ្ធិសេរីភាពនៃការធ្វើនយោបាយសូម្បីតែអង្គការសង្គមស៊ីវិលដែលធ្វើការងារខាងមនុស្សធម៌ដែលធ្វើការងារខាងសិទ្ធិមនុស្សក៏ត្រូវបានច្បាប់មួយចំនួននឹងគេអនុម័តរួចទៅហើយគេធ្វើវិសោធនកម្មឡើងពេញទឹកពេញដីទាំងអស់រហូតដល់សូម្បីតែអភ័យឯកសិទ្ធិតំណាងរាស្ត្រក៏ពួកហ៊ុនសែនមិនខ្វល់ផងច្បាប់ទាំងអស់នៅក្នុងប្រទេសកម្ពុជាគឺមានស្តង់ដារអញ្ចឹងបើប្រទេសនឹងបរិយាកាសច្បាប់នៅក្នុងប្រទេសកម្ពុជានឹងវិញអញ្ចឹងតើអស់លោកទៅបង្កើតអាថ្មីនឹងទៅប្រកួតជាមួយស្អីហ่ะបង្កើតអាថ្មីនឹងចូលមួយហ៊ុនសែនឬក៏បង្កើតអាថ្មីនឹងប្រកួតដើម្បីការផ្លាស់ប្ដូរដើម្បីធ្វើឲ្យមានចរន្តផ្លាស់ប្ដូរមួយជួយដល់ប្រជាជនកុំឲ្យរងអយុត្តិធម៌ជាងទៀតហើយក៏ចង់ធ្វើបាយចិនខ្លែងខ្លាយដោយពួកអាដែងរាល់ថ្ងៃតើធ្វើបាយចិនខ្លែងខ្លាយដោះស្រាយទំនាស់អាមជ្ឈិងដៃមជ្ឈិងរបស់ហ៊ុនសែនប្រើអាមជ្ឈិងទៀតឲ្យទៅបង្កើតរឿងហើយដៃមជ្ឈិងមួយទៀតហ៊ុនសែនបង្កើតក្រុមបាយចិនខ្លែងខ្លាយតំណាងឲ្យហ៊ុនសែនដើរដោះស្រាយបញ្ហាដៃមជ្ឈិងហ៊ុនសែនបង្កើតអំពើទុច្ចរិតដៃមជ្ឈិងហ៊ុនសែនធ្វើជាអំពើសុចរិតបង្កើតអំពើសុចរិតទៅលួចប្លន់ដីគេយកមែនទែនតែបង្កើតអាដៃមជ្ឈិងទៀតដើម្បីឲ្យទៅដោះស្រាយវិវាទគឺធ្វើលេងលេងអញ្ចឹងបើក្នុងរបបនឹងច្បាប់នៅលើនីតិមត់របស់លោកហ៊ុនសែនអញ្ចឹងពួកអស់លោកគិតអីមិនចង់បង្កើតអីមិនឥឡូវនេះអានឹងខ្ញុំនិយាយពីចំណុចគោលខ្លះទេណាអានឹងចំណុចទី3ចំណុចទី4បរិយាកាសធនធានមនុស្សធនធានមនុស្សរបស់ខ្មែរយើងរងថ្ងៃនេះខ្ញុំដឹងថារៀនបញ្ចប់សាលាច្រើនណាស់ប៉ុន្តែបញ្ចប់មកឥតប្រយោជន៍ទេប្រៀបកុលពីព្រោះជន់ពីលពេលដែលបងប្អូនសិក្សាចប់អ្នកដែលទៅបិទវគ្គនិងអ្នកដែលទៅចែកសញ្ញាបត្រឲ្យនឹងគឺជាជន់ពីលទៅចែកសញ្ញាបត្រឲ្យការរៀននៅក្នុងសាលា
គ្រូមិនហ៊ានប្រើពាក្យអាមនឹងឯងហ្នឹងទៅលើនិស្សិតបញ្ញវន្តទេឬក៏សឹងតែស្ទើរតែមិនដែលបានស្ដាប់ពាក្យគ្រូតគ្រៀតពាក្យខូខើពាក្យប្រៃផ្សៃដល់ពេលទៅទទួលសញ្ញាបត្រ1ម៉ោង2ម៉ោងចុងក្រោយហ្នឹងគឺទៅបបួលនិស្សិតបញ្ញវន្តទាំងអស់ធ្វើជាជនពាលទាំងអស់ហេតុអីពេលហ៊ុនសែននិយាយទៅដល់ចំណុចសម្រាប់មនុស្សនិស្សិតបញ្ញវន្តទាំងអស់នោះផ្ទះដៃកាលណាបើនិស្សិតបញ្ញវន្តទាំងអស់នោះផ្ទះដៃទៅដល់ការសម្លាប់មនុស្សមានន័យថានិស្សិតបញ្ញវន្តនឹងគ្រប់គ្រងអំពើទុច្ចរិតរបស់ហ៊ុនសែនផ្ទះដៃមានន័យថាគ្រប់គ្រងអបអសាទរចំពោះអំពើទុច្ចរិតរបស់ហ៊ុនសែនក្នុង1ម៉ោងគត់អាលាយទាំងអស់3 4 5ឆ្នាំដែលរៀននឹងគឺអាលាយទាំងអស់អាលាយមិនមែនដោយសារគាត់ណាបងប្អូនទៅស្ដាប់មានកំហុសទេដែលមានកំហុសនៅត្រង់ផ្ទះដៃពេលហ៊ុនសែនបបួលគេឲ្យផ្ទះបាញ់ងាប់ពេលហ៊ុនសែនជេរប្រមាថអ្នកដតីហើយយើងនាំគ្នាផ្ទះដៃអានឹងមានន័យថាយើងចូលរួមជាមួយនឹងជួនពីលស្មើនឹងយើងចូលរួមជាមួយនឹងជួនពីលអញ្ចឹងជនជាតិមនុស្សរបស់យើងមានកម្រិតពីព្រោះសម្ដេចប្របេថោកនឹងគាត់ឲ្យតតៃជួបនិស្សិតបញ្ញវន្តគាត់មិនចោលទេពង្រៀននិស្សិតបញ្ញវន្តដែលបញ្ចប់ការសិក្សាឲ្យខ្លាយទៅជាជនពាលហើយឲ្យខ្លាយទៅជាអ្នកគ្រប់គ្រងការកាត់សម្លាប់ការសម្ដីដោយហិង្សាសម្ដីដោយអសរោះទាំងអស់នឹងគឺជាការបញ្ជាក់យ៉ាងច្បាស់អញ្ចឹងបងប្អូនអត់មានទេអត់មានទេហើយខ្មែរយើងចូលចិត្តអួតពីពពកបរោះប៉ុន្តែខ្លួនឯងនេះមិនដែលការពីពពកបរោះខ្លួនឯងទេចូលចិត្តលើកយកពពកបរោះខ្លួនឯងមកអួតប៉ុន្តែខ្លួនឯងនេះមិនព្រមធ្វើតាមពពកបរោះខ្លួនឯងទេអស់លោកខ្មែរចូលចិត្តលើកសម័យមហានគរមកអួតប៉ុន្តែអស់លោកនេះមិនអាចធ្វើអ្វីឲ្យវាក្រាន់បើជាងជាដូនជាតាយើងសម័យមហានគរទេអាហ្នឹងឯងដែលខ្ញុំថាធនធានវាអត់ហើយធនធានខ្មែរដែលរៀនចេះដឹងច្រើនលក់ខួរឲ្យពួកកុម្មុយនីសផ្ដាច់ការពួកកំ pl ាញ់ជាតិទី1ទី2អ្នកដែលចេះដឹងមួយចំនួនទៀតសក់ចិត្តសងំសក់តឯងឃើញប្រទេសវឹកវរប្រទេសវីវកអត់ចេញមកមកនិយាយអត់ហ៊ាននិយាយមួយចំនួនទៀតសំងំទៅឋានសួគ៌ទៅព្រះនិព្វានខ្មែរយើងអសកម្មទាំងអស់អ្នកដែលទៅផ្ទះដៃគំត្រោជួនពីលក៏ចាត់ទុកថាជាជួនអសកម្មសម្រាប់ប្រទេសអ្នកដែលចេះដឹងហើយទៅលុកខួរឲ្យហ៊ុនសែនឬទៅលុកខួរឲ្យគេក៏ជាមនុស្សអសកម្មអ្នកដែលចេះដឹងហើយមិនហ៊ាននិយាយមិនហ៊ានស្ដីមិនហ៊ានតវ៉ាក៏ឈ្មោះថាជាមនុស្សអសកម្មអ្នកដែលគិតតែផ្លូវទៅឋានសួគ៌ព្រះនិព្វានហើយមិនគិតពីសុខទេខ្លួនឯងក៏ទុកថាជាមនុស្សអសកម្មអ្នកដែលមានបញ្ហាប្រទេសជាតិជួបបញ្ហាមិននាំគ្នាអូវិធីដោះស្រាយគិតតែនាំគ្នាអង្គុយអូអានេះចេះអានេះចោះអានេះចេះអានេះចោះអានឹងក៏ជាមនុស្សអសកម្មខ្មែរយើងពុះពេញទៅដោយមនុស្សអសកម្មសម្រាប់ប្រទេសជាតិវីដេអូឃ្លីបម្សិលមិញខ្ញុំនិយាយបងប្អូនស្ដាប់វីដេអូឃ្លីបខ្ញុំម្សិលមិញ
ខ្ញុំមិនទាន់បានដាក់ចំណងជើងផងចំណងជើងគឺភាពអសកម្មរបស់ប្រជាពលរដ្ឋខ្មែរសម្រាប់ប្រទេសជាតិប៉ុន្តែបើអួតកប់ពពកខ្មែរយើងបង្គួយអួតកប់ពពកនាំគ្នាអង្គួយអួតកប់ពពកមកអង្គួយអួតកប់ពពកប៉ុន្តែអត់និយាយពីអួតដូនតាបើនិយាយពីប្រវត្តិសាស្ត្រមានអាខ្លះសូត្រដល់ប្រវត្តិសាស្ត្រសភៅកលៀតណាជាដូនជាតាយើងគាត់ធ្វើអីនៅកលៀតណាក៏គេដឹងដែរប៉ុន្តែលទ្ធផលខ្លួនឯងអត់គោរពដូនតាអត់គោរពពពកបរោះមិនធ្វើឲ្យក្រានបាយជាងពពកបរោះនេះជាចំណុចខ្មែរយើងធនធានយើងអានឹងខ្ញុំនិយាយចឹងបងប្អូនគិតមើលទៅដាប់មើលទៅខ្ញុំធ្វើអ្វីដែលខ្ញុំអាចធ្វើទៅបាននេះខ្ញុំដឹងថាខ្ញុំធ្វើអីដែលខ្ញុំអាចធ្វើទៅបានខ្ញុំធ្វើម្នាក់ឯងក៏ធ្វើប្រហែលអ្នកក៏ធ្វើធ្វើអ្វីដែលខ្ញុំអាចធ្វើទៅបាន2មកដល់10ឆ្នាំមុន2ដល់10ឆ្នាំមុនខ្ញុំនៅធ្វើជាអ្នកគ្រប់គ្រងប្រយោលគណៈបកប្រជាជនដោយការពីគណៈបកប្រជាជនមានអ្នកស្ដាប់មកស្ដាប់ខ្ញុំនៅហ្នឹងគាត់ធ្លាប់ចូលនីតិវប្បធម៌ជាមួយគ្នាកាលដែលខ្ញុំនៅលោកគាត់ស្គាល់ខ្ញុំគាត់នៅស្គាល់សម្លេងខ្ញុំគាត់នៅស្គាល់ខ្ញុំឃើញគាត់លើកមេដៃឲ្យខ្ញុំដែរមិនឃើញគាត់ចូលមកដែរហើយនឹងគាត់នឹងគឺជាអ្នកនិយាយនៅក្នុងនីតិវប្បធម៌ល្បីល្បាញកាលពីចំនួនសត្វចារៈកាលពីអីដែរហើយធ្លាប់ជួបគ្នាខ្ញុំនេះអ្នកនិយាយការពីប្រយោលណារបស់គណៈបកប្រជាជនហើយដល់លទ្ធផលមកដល់10ឆ្នាំក្រោយពេលដែលខ្ញុំនៅសហរដ្ឋអាមេរិកហ្នឹងគឺវាមានការផ្លាស់ប្ដូរសួរថាផ្លាស់ប្ដូរហ្នឹងយ៉ាងម៉េចមែនគណៈបកសង្គ្រោះជាតិទាញឲ្យខ្ញុំផ្លាស់ប្ដូរទេខ្ញុំបដូរខ្លួនឯងតែហ្មងខ្ញុំបដូរខ្លួនឯងតែហ្មងមែនគណៈបកសង្គ្រោះជាតិមកទាញទេព្រោះខ្ញុំមិនសូវស្គាល់គណៈបកសង្គ្រោះជាតិដែរកាលនោះដោយលោកសច្ចៈអីជាដើមហ្នឹងគាត់មកដល់អាមេរិកសិតតានេះហើយលោកសច្ចៈហ្នឹងពីដើមគាត់ធ្វើជាបលិសបលិសអន្តរាគមហ៎បលិសអន្តរាគមសម័យនោះគឺតាមវ័យតាមបង្ក្រាបបាតកម្មហើយលោកសច្ចៈគាត់និយាយគាត់ថាគាត់តាមតែបង្ក្រាបបាតកម្មលោកសំរងស៊ីតាំងពីគណៈបច្ចេកខ្មែរគាត់ហើយដឹងតែម៉េចខ្ញុំសួរគាត់ដែរថ្ងៃមុនខ្ញុំសួរថាសច្ចៈឯងបានវាយចំលោកសំរងស៊ីអត់ហើយអត់បានវាយគាត់បើថាវាយគាត់មិនមកថ្ងៃមុនទៅថតមុខទៅថតជាមួយលោកសំរងស៊ីហ្នឹងបើថាមិនមកដកចេញសិតតែអ្នកប្រក្រាបលោកសំរងស៊ីហើយខ្ញុំនេះសិតតែអ្នកថាឲ្យលោកសំរងស៊ីដែរសួរសមាជិកគណៈបកសង្គ្រោះជាតិគណៈបកសិទ្ធិមនុស្សនៅថ្នាក់មូលដ្ឋានបងប្អូនយើងនៅថ្នាក់មូលដ្ឋានក៏អត់ចូលចិត្តខ្ញុំទេខាងគណៈបកសង្គ្រោះជាតិនៅមូលដ្ឋានពីព្រោះខ្ញុំជួយគណៈបកប្រជាជននោះខ្ញុំមិនណែបណោគេនោះតាមពិតខ្ញុំអត់មានជាសមាជិកអីទេគ្រាន់តែថាជួយអណែបណោគេនោះណែបណោគេបានលឹកបានក្រាបអីចឹងនោះធ្លាប់បៀមពងហ៊ុនសែនធ្លាប់បៀមពងអីហ្នឹងពាក់ថងថងអាហ្នឹងគឺចឹងហើយដល់ពេលមកនេះគឺកែខ្លួនឯងទៅបងកែមកគ្មានហ៊ុនសែនណាមកប្រាប់ឲ្យកែលោកហ៊ុនសែនបានមកធ្វើបាបខ្ញុំពួកគណៈបកប្រជាជនបានមកធ្វើបាបខ្ញុំទេហើយគណៈបកសង្គ្រោះជាតិក៏មិនបានមកអស់ទាញខ្ញុំឲ្យទៅចូលជាមួយគាត់ដើម្បីប្រឆាំងមួយហ៊ុនសែនអត់ឃើញនេះប្រើអាភ្នែកនេះ
ចក្ខុវិញ្ញាណនឹងទៅមើលហ៊ុនសែនយកអសតវិញ្ញាណរបស់ខ្ញុំនេះទៅស្ដាប់ហ៊ុនសែនហើយប្រើខួរខ្ញុំនឹងទៅពិចារណារឿងទង្វើរបស់ហ៊ុនសែនដល់ពិចារណាចុះឡើងចុះឡើងទៅឃើញថាជាតិយើងវាលាយវាលាយដោយសាសនាដៃគណៈបព្វជិជនអញ្ចឹងវាភ្ញាក់កំណើតខ្លួនឯងមកដោយខ្មោចដឹងខ្លួនណាងាប់7ថ្ងៃឲ្យដឹងខ្លួនណាអញ្ចឹងយើងតតទៅដល់ដំណាក់កាលនោះខ្ញុំមិនមែនអ្នកស្នេហាជាតិខ្ញុំមិនមែនជាអ្នកជាតិនិយមអីអស្ចារ្យទេបងប្អូនប៉ុន្តែគ្រាន់ថាយើងស្ដាយនឹងបរិយាកាសធនធានមនុស្សយើងនៅមានកម្រិតឥឡូវទី4ហើយណាទី5ខ្ញុំនិយាយខ្លីៗចុះព្រោះខ្ញុំនិយាយវាច្រើនណាខ្ញុំមិនបាច់បែងចែកលទ្ធិប្រជាធិបតេយ្យសេរីនៅក្នុងប្រទេសកម្ពុជាវាអត់មានវាអត់មានបើអត់មានអញ្ចឹងណាបើអត់មានអញ្ចឹងតើអស់លោកគិតយ៉ាងម៉េចអស់លោកទៅបោះឆ្នោតជាមួយលោកហ៊ុនសែនបង្កើតវប្បធម៌ថ្មីមានន័យអញ្ចេះមានន័យថាកុំធ្វើតាមការបោះឆ្នោតតាមលោកសេរីកុំធ្វើតាមកុម្មុយនីសកុំធ្វើតាមសង្គមនិយមតើតបង្កើតតើតបង្កើតអ្វីដែលថ្មីមួយទៀតក្រៅតពីសង្គមនិយមក្រៅតពីកុម្មុយនីសក្រៅតពីលោកសេរីឥឡូវវាមាន3សង្គមនិយមកុម្មុយនីសលោកសេរីវាមាន3ឥឡូវយើងបង្កើតអីផ្សេងមួយទៀតឲ្យក្រៅតពីហ្នឹងក្រៅពី3ហ្នឹងមើលប្រៀបកលបងប្រៀបកលអាចបង្កើតបានទេក្រៅតពីអា3ហ្នឹងអាចបង្កើតបានទេហើយក៏ចង់ធ្វើដូចសម្ព័ន្ធចង់ទៅបង្កើតប្រទេសមួយដូចសម្ព័ន្ធដែររកកោះមួយបង្កើតប៉ុន្តែឥឡូវរកដូចអត់តន់បានទេដល់រកអត់តន់បានដូចជានៅជេគេតែនៅក្នុងស្រុកខ្មែរនៅឡើយទេអត់តន់ប្របួលកូនចៅសម្ព័ន្ធហ្នឹងទៅបង្កើតប្រទេសសម្ព័ន្ធប៉ាសពតសម្ព័ន្ធភាសាសម្ព័ន្ធអូបើទៅបង្កើតសម្ព័ន្ធបាទទេអើយទៅដល់សំណងសត្វតង្កោបមិនមែននគរស្រីលវូទេនគរប្រុសលវូអរិយយុគមិនស្នាទេចាអញ្ចឹងលទ្ធិប្រជាធិបតេយ្យអត់មានហើយអស់លោកចង់ទៅធ្វើស្អីកើតគេរំលាយគណៈបកមួយទាំងតតឹងទឹះទាំងមិនមានកំហុសអស់លោកអត់ជួយអន្តរាគមអស់លោកបែរតែជួយឆ្កឹះឆ្កៀលកំទេចបន្ថែមទៅទៀតអស់លោកជាអ្នកប្រជាធិបតេយ្យស្អីទៅអស់លោកជាអ្នកដើរតាមបន្ទាត់នយោដើរតាមបន្ទាត់លទ្ធិប្រជាធិបតេយ្យយ៉ាងម៉េចទៅណាពេលដែលគេរំលាយគណៈបកពេលដែលគេរំលាយអ្នកប្រជាធិបតេយ្យយើងបែរតែជានាំគ្នាបំបែកអ្នកប្រជាធិបតេយ្យយើងជាស្អីទៅយើងគិតមើលបងប្អូនក្រុមណាក៏ខ្ញុំមិនបដិសេធដែរបងប្អូនចង់បង្កើតក្រុម23ដុល្លារបង្កើតចុះបងប្អូនចង់បង្កើតគណៈបកថ្មីឯងបង្កើតចុះបងប្អូនចង់បង្កើតអីក៏បង្កើតបានដែរប៉ុន្តែបង្កើតហើយកុំបែងចែកណាអានេះក្រុមអញ23ដុល្លារក្រុមអញអត់បានទេអានោះខាងគណៈបកសង្គ្រោះជាតិទេកុំរាប់អានវាអូអានោះខាង23ដុល្លារទេកុំរាប់អានវាអូអានោះខាងនេះទេកុំរាប់អានវាហើយបើខ្មែរយើងបែកកម្លាំងអស់ហើយថាអ្នកអសកម្មនឹងប្រទេសជាតិទៅរឿងប្រទេសជាតិហើយអ្នកដែលសកម្មប្រទេសជាតិទៅបំបែកគ្នាទៀតបំបែកគ្នាទៀតហើយហ៊ុនសែនគេនៅតែអង្ហើយហ្នឹងទៅអាឯងនេះទៅចេះតែបំបែកក្រុមគ្នាធ្វើអង្ហើយអញ្ចឹងទៅអ៊ីហើយដល់ពេលអញ្ចឹងទៅដល់ពេលអញ្ចឹងទៅហ៊ុនសែនវាយក្បាលទៅតាំងតែបន្ទោសគ្នា
ហើយនាំគ្នាទៅទៅបន្ទោសទៅលោកសំរង្ស៊ីណាខាន់សវណ្ណណាអានឹងអញ្ចឹងអញ្ចឹងខ្ញុំសរុបមកដើម្បីបាននៅអវ័យអវ័យដែលថ្មីដើម្បីបាននៅអវ័យអវ័យដែលថ្មីដើម្បីបាននៅវប្បធម៌នយោបាយថ្មីមួយវាតាល់តែមានកត្តាជំរុញ5យ៉ាងជាពិសេសទី1បរិយាកាសនយោបាយខាងក្នុងនិងខាងក្រៅដោយល្អទី2បរិយាកាសសេដ្ឋកិច្ចនិងសង្គមគិច្ចរបស់ប្រជាជនខ្មែរល្អទី3បរិយាកាសនៅប្រទេសកម្ពុជានឹងមាននីតិរដ្ឋត្រឹមត្រូវទី4បរិយាកាសធនធានមនុស្សនៅក្នុងប្រទេសកម្ពុជានឹងគឺមិនអាចគេទិញលុចទិញលក់បានសំឡុតបានបំភៃបានកម្លាយបានបើប្រទេសនឹងនៅធនធានមនុស្សកម្ពុជាអ្នកចេះដឹងកម្ពុជានៅតែគេទិញក្បាលបាននៅតែគេសំឡុតបាននៅតែគេគម្រាមបានអានឹងក៏អត់ជាបរិយាកាសល្អដែរហើយសកខ្មែរយើងគឺអញ្ចឹងទី4ទី5លទ្ធិប្រជាធិបតេយ្យអត់មានចឹងបើគ្មានអកតាទាំង5នឹងសម្រាប់ជំរុញទេណាអាចរន្តវប្បធម៌នយោបាយថ្មីនឹងគឺទៅអត់រួចទេហើយប្រទេសកម្ពុជាអាទាំង5នឹងអត់មានទេនយោបាយរណបយួនរណបចិនសេដ្ឋកិច្ចពឹងទាំងហើមចិនពឹងទាំងហើមយួននឹងคลายទៅជាកូនបំណុលរបស់គេមិនយូរទេឲ្យតែដឹកនាំដោយគណៈបកប្រជាជនហ៊ុនសែននេះប្រទេសកម្ពុជានឹងคลายទៅជាខ្ញុំកញ្ចេះចិនជាក់ជាពំខានឡើយបាទកញ្ចេះនយោបាយកញ្ចេះសេដ្ឋកិច្ចហើយពាក់ព័ន្ធជាមួយនេះនិតិរដ្ឋនឹងវាអត់មានទៀតវានៅតែជានិតិមាត់ស្អីស្អីក៏ដោយឃើញទេបងប្អូនស្អីក៏ដោយពួកអដែងសារព័ត៌មានអីក៏ដោយមួយថ្ងៃមួយថ្ងៃលើកតែហ៊ុនសែនហ្នឹងហើយប្រទេសមួយហ្នឹងមានតែហ៊ុនសែនហ្នឹងដឹកនាំឯងមិញរដ្ឋមន្ត្រីរបស់ហ៊ុនសែនមកកណូអាម៉េចក៏មិននិយាយពីចំណុចល្អគេផងដូចជាសម្ដេចសខេងសម្ដេចអីហ្នឹងគាត់ធ្វើល្អច្រើនតែមិនក៏ពួកអដែងនឹងអត់លើកផងស្អីបន្តិចលើកផ្លាកឡើងទៅសុំសម្ដេចហ៊ុនសែនអូជួយផងគេលួចដីគេប្លន់ដីហើយអ្នកណាអ្នកឲ្យលួចដីប្លន់ដីហ៊ុនសែនហ៎មានថាមន្ត្រីថ្ងៃមុននេះក្រសួងមហាផ្ទៃដកមន្ត្រី20នាក់ណាដកមន្ត្រី20នាក់ដកចេញពីក្របខណ្ឌខ្ញុំថាអើយសខេងហើយហ៊ុនសែនហើយអភិក្រមបែកស្លុយបថុយយកមកអួតនេះគ្រាន់តែធ្វើដើម្បីឲ្យពួកមនុស្សល្ងងឯងបើមនុស្សដូចអាឡុងនេះណាអត់ជឿលោកហ៊ុនសែនឯងបន្តិចទេព្រោះលោកហ៊ុនសែនជាមេបោកមេកុហកលោកឯងនេះហ៎គ្នាលោកឯងហ៎កាត់ទោសដកទោសឃើញទេលោកឯងបញ្ជាក់ឲ្យគ្រាន់តែរឿងផែងវណ្ណៈលោកឯងបញ្ជាក់បាត់ហើយឲ្យតែគេសុំទោសលោកឯងលោកឯងឲ្យគេរួចហើយអញ្ចឹងមានន័យថាច្បាប់ហ្នឹងវាមានការអីអាមនុស្សខុសឲ្យតែគេសុំទោសហ៊ុនសែនរួចអញ្ចឹងច្បាប់ហ្នឹងទុកជាអាចដោយបងជេមសុកសុកសគុណកាលពីកាលមុនគាត់ថាកាលពីសម័យនៅលេង Yahoo Power Talk កាលពី7 8ឆ្នាំ10ឆ្នាំមុនហើយក្រោយមកគាត់វីដេអូ Live គាត់ថារដ្ឋធម្មនុញ្ញប្រទេសកម្ពុជាដោយស្រីសភាងជាងហ៊ុនសែនចង់រំលោភថ្ងៃណាក៏បានដែរសំទោសខ្ញុំនិយាយតាមជេមសុកហ្នឹងណាខ្ញុំអត់នេះនិយាយតាមបងជេមសុកសុកសគុណនេះគាត់និយាយចឹងកាលពីមុនប៉ុន្តែឥឡូវហ្នឹងគាត់ទៅបៀមពងលោកហ៊ុនសែនអានឹងវារឿងមួយផ្សេងណា
ព្រោះបច្ចុប្បន្នហ្នឹងគាត់ទៅបៀមលោកហ៊ុនសែនគាត់ចោទលោកសំរងស៊ីគាត់ខ្លាចលោកសំរងស៊ីបៀមច្រើនជាងគាត់ឥឡូវគាត់ទៅបៀមលោកហ៊ុនទៅបៀមជំនួសលោកប្រធានសំរងស៊ីម្ដងអេខាន់សវ៉ាន់អញ្ចឹងបានខ្ញុំកណាយវ៉ាត់ហ្នឹងចង់ជម្រាបជូនបងប្អូនជួយរំជៀតឲ្យបានជ្រាបអញ្ចឹងអញ្ចឹងវាអត់មានទាំងអស់ហ្នឹងអញ្ចឹងការធ្វើរបស់ហ៊ុនសែនការធ្វើដកអ្នកនេះដកអ្នកនោះហើយការឲ្យពួកអបាយចិនខាន់សវណ្ណអីនិយាយអូអអ្វីដែលខាន់សវណ្ណនិយាយហ្នឹងវាចំណេញដល់ពួកយើងបងប្អូនដូចជាករណីរឿងលោកបណ្ឌិតមាសនីអីហ្នឹងមិនទាន់ដឹងអីផងដាក់ប្រដាសាលោកបណ្ឌិតមាសនីអីណានៃខាន់សវណ្ណឲ្យខាន់សវណ្ណខាន់សវណ្ណឯងដេរីឆានជាគ្នាត្មងខ្ញុំមិននឹកឃើញតើខណ្ឌសវណ្ណឯងជាសັບដេឆានជាគ្នាណាគ្នាក៏ពុំតែមានទុកគ្នាក៏ពុំតែមានទុកហើយខណ្ឌសវណ្ណឯងបែរទៅជាទសេភាសាអញ្ចឹងអញ្ចឹងអីអាដូចអារឿងស្ថានទូតអញ្ចឹងអានោះបើសិនណាជាអឡុងអ្នកទសេឬក៏អ្នកណាទសេដោយខណ្ឌសវណ្ណឯងរឿងស្ថានទូតសង្ឃបរិយរឿងតែខ្លាចស្ថានទូតដុតឆេះបើសិនណាជាគណៈបព្វឆាំងវិញជាប់គុកបាត់ហើយប៉ុន្តែនឹងខាន់សវណ្ណឯងគឺជាអ្នកត្រូវពងលោកហ៊ុនសែនអញ្ចឹងហើយបានខ្ញុំថាលោកហ៊ុនសែនខោកដោយសារតែពួកខាន់សវណ្ណឯងហ្នឹងដោយសារតែពួកហ្នឹងឯងពេលខ្លះលោកហ៊ុនសែនគាត់មិនថោកប្រមាណទេប៉ុន្តែពួកអដែងនៅថ្នាក់ក្រោមហ្នឹងវាធ្វើឲ្យហ៊ុនសែនថោកហើយខ្ញុំប្រាប់ទៅអាសម្លាញ់ម៉ាណែតខ្ញុំសារប្រាប់តាមវីដេអូឡាយខ្ញុំថាអាសម្លាញ់ម៉ាណែតហ្នឹងអាសារមើលពួកអាកូនចៅអាមីអាថោកនិយាយតាម Facebook ហ្នឹងផងពួកអដែងនឹងដល់ពេលយូរយូរយូរទៅវាបានចិត្តវាដល់ពេលវាបានចិត្តវាទៅវាធ្វើឲ្យហ៊ុនសែនថោកអរគុណតាមពិតយើងត្រូវអរគុណពួកអដែងអស់នឹងវិញទេយើងត្រូវអរគុណទេពីព្រោះពេលខ្លះគេមិនស្អប់ហ៊ុនសែនប្រមាណទេប៉ុន្តែគេស្អប់អាថោកដែលនិយាយនៅក្រុមថ្នាក់លោកហ៊ុនសែននឹងវាថោកនេះខាន់សវណ្ណឯនឹងគេស្អប់ខាន់សវណ្ណគេស្អប់ហ៊ុនសែនមកជុំឯងងំគេបោះឆ្នោតឲ្យហ៊ុនសែនដោយសារតែគេស្អប់ខាន់សវណ្ណណែខាន់ហ៊ុនសែនគេស្អប់មធ្យមឯងងុំគេស្អប់បងចែមសុកសំដីអាក្រក់ជេរគេទៅបៀមពងហួហេតទៅបៀមពងហ៊ុនសែនហួហេតអាហ្នឹងអញ្ចឹងអញ្ចឹងបានខ្ញុំថារបៀបលោកហ៊ុនសែនឯងរបៀបហ៊ុនម៉ាណែតឯងបើមិនចេះ control ពួកប៉ុន្តែថាអញ្ចឹងយើងបាច់ឲ្យយោបល់ពួកគេទេគេធ្វើអីក៏ធ្វើទៅណាវាចំណេញដល់យើងអ្វីដែលពួកគេនិយាយវាចំណេញដល់យើងវាធ្វើឲ្យពួកវាថប់គេវាយល់ថាវានិយាយហ្នឹងវាដៀមតាមឲ្យយើងវាថាយើងនឹងវាថប់តាមពិតខ្លួនវាទេអ្នកថប់អញ្ចឹងអ្វីដែលខ្ញុំចង់បញ្ជាក់ជូនបងប្អូនជូនរំជើបពាក់ព័ន្ធនឹងចំណុចហ្នឹងបាទអញ្ចឹងទាំង5ចំណុចហ្នឹងខ្ញុំចង់សរុបមកវិញសូមបងប្អូនជួយរំជើបទាំងអស់ share វីដេអូនេះទៅជូនដល់លោកព្រាបកុលបងព្រាបកុលឲ្យគាត់បានមើលផងប៉ុន្តែខ្ញុំមិនរាំងស្ទះអាការដែលបងចង់បង្កើតទេបងចង់បង្កើតអីក៏បង្កើតទៅណាចង់បង្កើតអាវត្តធម៌ថ្មីអីក៏បង្កើតទៅចង់បង្កើតអីក៏បង្កើតខ្មែរយើងអញ្ចឹងហើយប្រជាជនខ្មែរយើងបើដើរតាមពួកអញ្ចឹងអញ្ចឹងគឺអាលាយប្រទេសជាតិវាអត់ចម្លែកខ្ញុំចង់ឲ្យបងប្អូនយើងមានគំនិតតែមួយគាត់រួមជាមួយនឹងគណៈបកដែលមានកម្លាំងរួចជាស្រេចដែលមានកម្លាំងធំរួចជាស្រេចគឺគណៈបកសង្គ្រោះជាតិ
ថ្ងៃក្រោយបន្តជាបដូរឈ្មោះគណៈបក្សសង្គ្រោះជាតិទៅជាគណៈបក្សស្អីក៏ដោយប៉ុន្តែកម្លាំងអ្នកតស៊ូនឹងនៅជាមួយគ្នាយើងឃើញយើងរីកច្រើននៅក្រៅប្រទេសអញ្ចឹងបាននៅក្រៅប្រទេសរាល់ថ្ងៃនេះមានបងប្អូនមួយចំនួននឹងគាត់ចេះបំបែកចេះបំបែកចុះគាត់ចេះថាអូនឹងបំបែកចេះគាត់ថាអូនឹងបំបែកចុះបងប្អូនហើយបងប្អូនគេនៅខាងគណៈបក្សសង្គ្រោះជាតិគណៈកម្មការអចិន្ត្រៃយ៍គេនៅខាងគណៈបក្សសង្គ្រោះជាតិគេត្រូវការកម្លាំងដើម្បីទៅឈ្នះហ៊ុនសែនគេកំពុងតែជាជួនរងគ្រោះក្រុមរបបហ៊ុនសែនគេចង់ទៅស្រុកខ្មែរវិញគេត្រូវការកម្លាំងជូនគេទៅស្រុកខ្មែរវិញរឿងអីដែលគេត្រូវបំបែកគេខំព្យាយាមប្រមូលឲ្យមូលចូលគ្នាអាឯងនោះថាគេខំបំបែកទាំងខ្លួនឯងនឹងមិនមែនជាសមាជិករបស់គណៈបក្សសង្គ្រោះជាតិបែរទៅជាចោតអ្នកដែលធ្វើការបម្រើគណៈបក្សសង្គ្រោះជាតិថាបំបែកគណៈបក្សសង្គ្រោះជាតិភ្លើអានេះមិនដឹងជាយល់ថាខ្លួនឯងឆ្លាតស្អីអ្នកដែលនិយាយនោះណាបងប្អូនគេធ្វើការកំពុងតែធ្វើការបម្រើគណៈបក្សសង្គ្រោះជាតិក៏គេកំពុងតែធ្វើនយោបាយទៀមទាដោយ CNRPO CNRPA CNRPO VC នឹងគេកំពុងតែធ្វើនយោបាយទៀមទាដើម្បីបានគណៈបក្សសង្គ្រោះជាតិមកវិញគេប្រមូលទាំងកម្លាំងអ្នកណាដែលជារឿងអសកម្មមើលទៅរឿងឃ្លីងឃ្លោងមើលទៅរឿងតពីតពីទុកម្ដុំទៅកវត្តចោលម្ដុំនៅពីព្រោះពេលហ្នឹងមិនមែនជាពេលយកចិត្តពួកហ្នឹងទេបងប្អូនពេលហ្នឹងមិនមែនជាពេលទៅសម្រួលអានេះបន្តិចទៅសម្រួលអានោះបន្តិចហើយពួកហ្នឹងឧបមាថាពួកហ្នឹងគេជួលមកសម្រាប់ឲ្យកលុកកឆាឲ្យយើងធ្វើអីអត់កើតគិតតែសម្រួលអានេះគិតតែសម្រួលបងប្អូនចិត្តមិនដាច់ធ្វើស្ដាច់ហ្មងនេះអាណាត្រូវទុកម្ដុំហើយទុកម្ដុំសិនអាណាត្រូវបោះបង់ចោលបោះបង់ចោលសិនទៅស្ដាប់ទៅអញ្ចឹងខាតថាទេវាមិនខាតទេពីព្រោះមនុស្សហ្នឹងបើទោះជាទុកក៏វាអត់ចំណេញដែរទុកមានតែចងាយជាងាយច្រើនជាងអាដកចេញមានទេបងប្អូនគឺថាយើងត្រូវតែហ៊ានលះពីព្រោះអ្នកដែលដឹងលទ្ធផលនៅចុងក្រោយឲ្យតែយើងទទួលបានជោគជ័យអ្នកនឹងហើយយើងមិនមែនស្អប់គាត់ទេដោយសារតែដំណើរគាត់នឹងវាជួនណាប្រើប្រាស់គណៈបក្សសង្គ្រោះជាតិធ្វើអាជីវកម្មជួនណាប្រើប្រាស់គណៈបក្សសង្គ្រោះជាតិដើម្បីបង្កើតប្រជាប្រិយភាពខ្លួនឯងហើយបងប្អូនធ្វើចឹងទុកធ្វើស្អីទុកធ្វើស្អីហើយបើគេថាអីក៏ថាទៅគេថាមិនរួមរំអាបងប្អូនប្រជាជនមើលទៅហើយបើទុកមនុស្សអញ្ចឹងទុកធ្វើស្អីទុកទៅវិជ្ជានេះអត់ថ្នាក់ដឹកនាំមួយថ្ងៃមួយថ្ងៃទៅសម្មូលនេះបន្តិចសម្មូលអានេះមិនទាន់បានមិនអានោះបាក់គូតឡើងទៅសម្មូលអានោះបន្តិចស្រាប់មិនទាន់អានោះបាក់គូតឡើងអានោះធ្វើអញ្ចឹងធ្វើអញ្ចឹងអីអីក៏វាបបាក់មេះវិញសំបីតធោះប្រាក់ក៏មានអោនៅក្នុងរបៀបដោះស្រាយបញ្ហាធម៌ប្រះក៏មានសម្ដែងអោសារណានិសារណាដេញចេញហើយចូលក្នុងធម៌ប្រះមានវិធីដេញចេញហើយនិងវិធីហើយចូលក្នុងធម៌ប្រះមានចឹងតាភាសាបាលីថាអោសារណានិសារណាដេញចេញហើយហើយចូលមកហើយចូលមកហើយបើថាធ្វើមិនស្រួលដេញចេញអានឹងគឺជាអង្គភាពមួយគឺធ្វើអញ្ចឹងហើយធ្វើអញ្ចឹងមិនមែនមានន័យថាអាក្រក់ទេក្នុងរបបណាក៏គេធ្វើអញ្ចឹងដែរបើអ្នកឯងមិនស្មោះត្រង់ជាមួយបាក់ទុកអ្នកឯងធ្វើស្អីអានឹងគឺអញ្ចឹងធ្វើជាមេដឹកនាំពេលខ្លះត្រូវដាច់បានដាច់ហ៊ុនសែនគឺចិត្តដាច់រឿងអញ្ចឹងយើងចង់ឲ្យគេទៅបង្កើតអីក៏បង្កើតទៅមនុស្សកលែងកលើមដែលមិនច្បាស់លាស់គោលការណ៍មិនច្បាស់លាស់អញ្ចឹងទោះជាទៅដល់កលែងណាក៏ដូចគ្នាដែរទៅជាមួយលោកហ៊ុនសែនក៏ហ៊ុនសែនប្រើអត់កើតដែរយ៉ាងច្រើនហ៊ុនសែនឲ្យស៊ីបាយមួយពេលតែប៉ុណ្ណឹង
ទៅណាណាគឺគេមិនទុកជាការដែរមនុស្សតែកលេងកលើមមិនប្រកាសហើយគេគ្រាន់តែទិញយកទៅប្រើមកពេលពេលទេហើយហ៊ុនសែនមិនថាហ៊ុនសែនមិនថាយើងយើងចូលចិត្តមនុស្សស្មោះត្រង់យើងចូលចិត្តមនុស្សដែលប្រកបប្រជាមនុស្សដែលស្មោះត្រង់មនុស្សដែលប្រកបប្រជាបើទោះជាគេសុខចិត្តសម្លាប់មនុស្សនឹងចោលក៏អ្នកសម្លាប់នឹងស្ដាយដែរអ្នកសម្លាប់នឹងស្ដាយដែរហេតុអីបានស្ដាយពីព្រោះទិញមនុស្សនឹងអត់បានបើសិនណាមនុស្សនឹងកើតមកបានបំរើខ្លួនតែមកមិននឹងល្អប៉ុណ្ណាអានឹងចឹងអានឹងចឹងហ៊ុនសែនគាត់គិតចឹងហើយហ៊ុនសែនគឺចូលចិត្តអ្នកស្មោះត្រង់ហ៊ុនសែនចូលចិត្តអ្នកដែលប្រកបប្រជាទោះជាអ្នកប្រកបប្រជានោះមិនមែនជាគ្នាហ៊ុនសែនក៏ដោយឲ្យតែហ៊ុនសែនទិញមិនបានបើមិនប៉ះពាល់អីដល់ហ៊ុនសែនដល់ថ្នាក់ហ៊ុនសែនសម្លាប់ចោលបើហ៊ុនសែនសម្លាប់ចោលក៏ហ៊ុនសែនហូរទៅភ្នែកដែរមិនថាឡើយលោកហ៊ុនសែនទេខ្ញុំក៏ដែរឧបមាថាបើខ្ញុំចង់ឈ្នះគេតែមានអាមនុស្សនឹងវាជាដុំថ្មមួយដុំវាទើសខ្ញុំខ្ញុំស្រឡាញ់សមត្ថភាពវាខ្ញុំទិញវាខ្ញុំសំឡុតវាដើម្បីយកមកប្រើបើខ្ញុំបានវាមកប្រើខ្ញុំខ្លាំងតែខ្ញុំប្រើវិធីអស់ហើយតែប្រើវិធីអត់បានមកជួបបាយចុងក្រោយរបស់ខ្ញុំដើម្បីឲ្យផែនការខ្ញុំទទួលបានជោគជ័យខ្ញុំត្រូវតែសម្រាប់វាចោលទាំងឈឺចាក់អ្នកខ្លះគេសម្រាប់ចោលអត់ឈឺចាក់តែអ្នកខ្លះទៀតគេសម្រាប់ចោលហើយគេឈឺចាក់អ្នកដែលសម្រាប់នឹងឈឺចាក់តម្លៃមនុស្សនៅត្រង់ថាគេសម្រាប់យើងហើយគេឈឺចាក់ពីព្រោះគេចង់បានយើងតែគេអត់បានយើងអានេះដូចស្រីម្នាក់ដូចមនុស្សប្រុសម្នាក់ស្រឡាញ់មនុស្សស្រីម្នាក់ស្រឡាញ់គេមិនបាននឹងវាឈឺចាប់ប៉ុណ្ណាអាស្រឡាញ់គេមិនបានណាឈឺចាប់ប៉ុណ្ណាឈឺចាប់ខ្លាំងណាស់អានឹងអញ្ចឹងអញ្ចឹងបានថាអារឿងនឹងអញ្ចឹងអញ្ចឹងមនុស្សដែលមិនប្រកបប្រជានឹងហ៊ុនសែនគាត់ទៅទិញយកទៅប្រើមកពេលមកពេលទេអញ្ចឹងបានខ្ញុំប្រាប់បងប្អូនធ្វើជាមនុស្សឲ្យប្រកបកុំផ្លាស់ប្ដូរបើថាគាំទ្រពួកផ្ដាច់ការឲ្យប្រកបនៅជាមួយពួកផ្ដាច់ការទេគុំម្ដងរត់ទៅស្ដាំម្ដងរត់ទៅឆ្វេងហើយមកតាំងខ្លួនឯងធ្វើជាមនុស្សត្រឹមត្រូវទៀតនេះធ្វើជាមនុស្សត្រឹមត្រូវទៀតដូចជាអ្នកខ្លះនេះម្ដងនៅគណៈបកនេះម្ដងនៅគណៈបកនោះហើយហ៊ានមកអួតប្រាប់គេថាខ្ញុំមិនធ្លាប់នៅជាមួយសំរងស៊ីឥឡូវខ្ញុំទៅនៅជាមួយកម្មសខាមានអ្នកខ្លះទៀតវាថាខ្ញុំមិនធ្លាប់នៅជាមួយសំរងស៊ីឥឡូវខ្ញុំមករស់នៅជាមួយគណៈបកប្រជាជនហើយចេះយកអារឿងអញ្ចឹងមកអួតអាយោរឿងក្បត់គ្នាឯងមកអួតវាថាវាចំណាប់ទៀតហើយវាថាវាចំណាប់ទៀតវាអត់ស្មោះត្រង់ជាមួយនឹងមនុស្សដែលស្មោះត្រង់ជាមួយនឹងកល្យាណមិត្តផងវាអត់ស្មោះត្រង់នៅជាមួយនឹងក្រុមផងហើយវាទៅចោះចូលគេហើយវាអួតថាវានឹងទៅចោះចូលនឹងបានល្អទៅទៀតណែវាចេះយកអារឿងដែលវាចោះចូលគេនឹងមកអួតប្រាប់យើងទៀតអញ្ចឹងបានថាអីអីក៏វាអាក្រក់មែនទេអីក៏វាឈួតមែនអានឹងបានជាខ្ញុំកណ្ដាលខ្ញុំបាទនឹងសូមប៉ណ្ណឹងចុះបងប្អូនណាសូមអធិស្ឋានដោយសារខ្ញុំយកជ្រៅហើយមើលមកបានទេចេះបងប្អូនម៉ោង 7:00 ហើយបងប្អូនណាខ្ញុំប្រមាណរយៈនេះខ្ញុំបើកឡាន2 3ថ្ងៃហ្នឹងខ្ញុំបើកឡានអត់ឡាយខ្ញុំបើកប្រឹកមិញទៅទុនសបកផ្នែកវាក្តៅផងហើយបើកម៉ាស៊ីនជាក់ទៅទុនសបកផ្នែកប៊ីសចូលរងមកអញ្ចឹងណាអញ្ច
ឹងសូមអធិស្ឋានបងប្អូនសូមបញ្ចប់ប៉ុណ្ណឹងចុះហើយមិនបានអានខមមិនបងប្អូននេះហើយសូមចូលរួមគំនិតប៉ុណ្ណឹងថ្ងៃហ្នឹងហើយខ្ញុំអត់ទាន់បានដាក់ប្រធានបទទេដោយសារ live តាមកុំព្យូទ័រខ្ញុំនេះអត់ទាន់មានអក្សរហ្វុនខ្មែរអីត្រឹមត្រូវទេចាំខ្ញុំទៅ edit តាមនេះទៀតខ្ញុំដាក់ចំណងជើងម្សិលមិញក៏ខ្ញុំមិនទាន់បានដាក់ចំណងជើងដែរហើយថ្ងៃនេះក៏ខ្ញុំមិនទាន់បានដាក់ចំណងជើងដែរ live សិនបាទអញ្ចឹងសូមអរគុណណាបងប្អូនខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងចុះហើយសូមជួយចែកចាយវីដេអូនឹងជូនទៅដល់បងភៀបកុលផងហើយនឹងបពុគាត់ផងអើចង់បង្កើតអីក៏បង្កើតទៅបងអូនឡុងមិនថាអីទេចង់បង្កើតអីក៏បង្កើតទៅប៉ុន្តែបងអូនឡុងចាំដើរតាមក្រោយហ្នឹងហើយចាំដើរតាមក្រោយបងភៀបកុលឯងបាទឲ្យបងភៀបកុលឯងដើរមុនសិនណាឥឡូវគាត់ថានេះខ្ញុំគាត់ថាឲ្យនៅកតាជំរុញមួយចំនួនដើម្បីបង្កើតនៅវប្បធម៌ថ្មីទេប៉ុន្តែបើវាគ្មានអាកតាជំរុញទាំង3ហ្នឹងទេទាំង5ហ្នឹងទេមិនបាច់ខំទៅដរទេទៅអត់រួចទេហើយប្រជាជនខ្មែរកុំទៅគ្រប់ត្រូវទៅក៏អត់បានផលអីដែរវាអត់បានអីផ្លាស់ប្ដូរទេនៅតែហ៊ុនសែនវាយក្បាលទៅដែរបាទនៅតែអយុត្តិធម៌នៅតែហ៊ុនសែនយកដីទៅដែរទេតែប៉ុណ្ណឹងមានអីទៀតទេបងប្អូនបាទចុងបញ្ចប់នេះខ្ញុំប្រកាសណាសូមថ្លែងអំណរគុណចំពោះកណ្ដាលកូនចាស់បងប្អូនដែលបានជួយចូលរួមនៅក្នុងការ live ទី1ទី2សូមអភ័យទោសចំពោះកំហុសឆ្គងទៅលើការនិយាយស្ដីរបស់ខ្ញុំកណ្ដាលខ្ញុំបាទប្រសិនណាបើការនិយាយស្ដីរបស់ខ្ញុំកណ្ដាលខ្ញុំបាទជ្រុលជ្រួសដោយប្រការណាមួយឬក៏ខ្វះខាតដោយអចេតនាឬក៏និយាយខុសដោយអចេតនាណាមួយសូមកណ្ដាលកូនចាស់បងប្អូនមេត្តាអធិស្ឋានហើយនឹងជួយកែសម្រួលចំណុចណាវិជ្ជមានក៏យកចំណុចណាមិនវិជ្ជមានទុកថាកវត់ចោលទៅទុកថាបងប្អូនឡងនិយាយដោយសេចក្តីល្ងិតល្ងងទៅបានហើយតែប៉ុណ្ណឹងបានហើយបាទសូមអរគុណហើយជាចុងក្រោយនេះខ្ញុំកណ្ដាលខ្ញុំបាទសូមប្រគិនពរនឹងជូនពរដល់បងប្អូនទាំងអស់គ្នាទាំងអស់ណាបងប្អូនសូមឲ្យបងប្អូនជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនហើយឲ្យជួបប្រទះតែនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភិញ្ញៈកំបីគ្លៀងគ្លៀងឡងសូមអរគុណសូមជម្រាបលា